Jakarta. Yang mana sih? Penang. Kim. Teman-teman kan kon, kon nó kon nó. Hai đi cứ thôi. Còn mà mà con nhé. ឈ្មោះសួរបងប្អូនជំរាបសួរបងប្អូនជំរាបសួរគេជំរាបសួរអង់ឡាយឯងមិនជំរាបសួរជំរាបសួរបងប្អូនអូខេបងប្អូននេះសកម្មភាពចែកម៉ាបងប្អូនណាអាយរៀបចំម៉ាបងប្អូនណាផឹកមិញយើងបានចែកហើយ 50,000 ម៉ាហើយឥឡូវបន្តរៀបចំ 50,000 ម៉ាទៀតសម្រាប់ថ្ងៃស្អែកអញ្ចឹងណាអញ្ចឹងសរុបថ្ងៃនេះថ្ងៃស្អែកគឺយើងចែករហូតដល់ទៅ 100,000 ម៉ាស់បងប្អូនណា 100,000 ម៉ាស់សំណប់ចិត្ត 100,000 ម៉ាស់ចែកជូនបងប្អូនស្អែកបងប្អូនសบายអត់ហត់អត់ហាតអត់ពេញចិត្តនឹងធ្វើអត់ធ្វើតែបេះដូងពិតមែនអត់សบายខ្លាំងហើយណែអឺបងជើងកាមេរ៉ាបងមានតែមួយទេណោះអូស្ដាយអាអត់ជើងមកតែម៉ែតើតើមានគេខមមិនទេបើអស់ពេលថ្មីហ្នឹងហើយបងប្អូនអញ្ចឹងបញ្ជាក់បងណានេះយើងរៀបចំចំនួន 50,000 ម៉ាស់ទៀតម្សៅផឹកមិញយើងបានចែក 50,000 ម៉ាស់ហើយហើយឥឡូវយើងបន្តរៀបចំ 50,000 ម៉ាស់ទៀតអញ្ចឹងសរុបគឺ 100,000 ម៉ាស់អញ្ចឹងណាហើយម៉ាស់នេះរៀបចំសម្រាប់ចែកថ្ងៃស្អែកយើងចែកតាមផ្លូវម្ដងចែកទៅដល់លោកតាស៊ីក្លូអ្នកប្រមូលសំរាមលោកយាយលោកតាគាត់លូនលីហាតាមផ្លូវហ្នឹងតែគាត់ក្រអត់ខ្សត់ហ្នឹងណាយើងចែកជូនគាត់ទៅយកមកអត់តាន់មុនគេមុននេះអូស្ដាយសុខឃឹម
មកយឺតពេលអូនណោះថ្ងៃអញ្ចឹងលើបន្តរៀបចំចំនួន 50,000 ម៉ាស់ទៀតបងប្អូនណា 50,000 ម៉ាស់ទៀតហើយលេខក្រុមបងតេមិនចូលអញ្ចឹងគ្រប់លេខអូយបងលាក់គីស្មាយសូមអភ័យទោសបងសម្លាញ់បងឆាជោគពេកបងណាអធិស្ឫកមកសម្លាញ់សូមទោសបងសម្លាញ់សบายទេបាយមែនអូបងតែកាហ្វេកំពុងឆក់មកបន្តទៀតហើយគឺអត់បានសម្រាកទេមុនហ្នឹងគឺយើងយប់មិញដល់ម៉ោង2ភ្លឺ3ភ្លឺហ៎យប់មិញហ្នឹងណាដល់ពេលឥឡូវនេះយើងបន្តរៀបចំបន្ថែមទៀតសម្រាប់ថ្ងៃស្អែកចែកនៅខែចាក់បានរួមទៅអូនសម្លាញ់ចង់ទៅចែកណាអូនចង់ចែកគ្រប់ខាច់ក្រុងហ្មងបើមានទៅអត់ដល់អូនសម្លាញ់ណាប្រតាទៅដល់ចែកគ្រប់កន្លែងហ្មងណាចឹងមកថាបងឯងអ្នកលក់ម៉ាស់ម៉ៃឡើងថ្លៃទៅឥឡូវខ្ញុំរៀបម៉ាស់ចែកជូនហ្វ្រីងាប់ហើយហាកុំហក់មួយបងឆាទៅបើចាំបងសម្លាញ់រងចាំតិចបងសម្លាញ់ណាសារថ្ងៃហ្នឹងបុគ្គលិកគាត់សើបានឆ្លើយតបឆាសារលវរៀបចំម៉ាស់បងប្អូនហ្នឹងណាបងកលកលវរៀបចំម៉ាស់ចែកម៉ាស់អញ្ចឹងបងចង់សើបានមើលឆាតមិនអីទេបងជាស្រ័យបងណាហើយស្កាមពីបងកំពុងរៀបចំខ្ចប់ម៉ាស់អញ្ចឹងហើយយើងចង់ខ្ចប់ម៉ាស់សម្រាប់ថ្ងៃស្អែកអញ្ចឹងណាព្រោះបងមាញ់ហ្នឹងយប់មាញ់រៀបចំតាមម៉ោង7ម៉ោង2ម៉ោង3ភ្លឺយើងរៀបចំ 50,000 ម៉ាស់ហើយអញ្ចឹងឥឡូវយើងបន្តរៀបចំ 50,000 ម៉ាស់ទៀតអញ្ចឹងសរុបវា 100,000 ម៉ាស់អញ្ចឹងណាគាត់តែនេះចែកនៅទីតាំងផ្ទាល់ស្អែកយើងទៅចែកនៅតាមផ្លូវម្ដងគឺសកម្មណាស់បងណាសកម្មមែនតែនអូហូក្រុមអ្នកតស៊ូដ៏អស្ចារ្យស្ដីណងៃពីចែកពីបាក់សួស្តីចាសួស្តីសវណ្ណិកាសួស្តីណាប់ចិត្តមកបងប្អូនណាតានេមជួយរៀបម៉ាស់មកបងចៃខាងបងប្អូនបាត់តវអូចង់ទៅណាពើមីចង់ទៅណាសบายអត់ពេញចិត្តនឹងធ្វើអត់ពេញចិត្តធ្វើម៉េចខ្សោយណាខ្សោយហ៎អត់អីទេសង្កាមយកកលាំងទៅណាទៀតឲ្យស្រែយាយបាត់មកក្រុមមកក្រុមក៏រវល់ទៀតមកតាក្រុមមកប៉ាតែមកអញ្ចឹងបងប្អូនណានេះ50,000ម៉ាស់ណាសម្រាប់ចែកជួយបងប្អូនអញ្ចឹងសម្រាប់លោកតាដែលគាត់រត់សេក្លូអីហ្នឹងស្អែកពួកខ្ញុំនឹងទៅចែកផ្ទាល់លោកកាន់ comment អូយកាប់តាប់ខែចង់ទៅបងចង់ចែកតាមខែមែនតែនរៀបណាអឹងអាចអានខមមិនច្រឡំខុសគ្នាជួនប៉ឲ្យបងសិអូនមានសុខល្អចាអរគុណបងសុភីអរគុណបងសំឡាញ់ចាចែកពីផេកបងចែកពីផេកបើទឹកកលុកចែមូស្រ័យលឺហ្នឹងឯអូនបងតបើទឹកអីយ៉ោះច្បាយយេខ្សោយម៉ែ
สบายอ่ะสบายสบายอ่ะสบายปัญจทาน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 มาดนั่งเออไม่เกลาบ้านไม่เกลาจะนำไปไหนไม่เกลาหนูสิคันเหลือหนูบางแท้บ้องผองยังจะนำไปไหนบ้องเลยបងប្អូនដាក់មេក្រូនិយាយបងប្អូនតែគាត់មើលហ្នឹងបានចូលរួមគាត់ជួយជួយបងអស់គ្នាដែរស្នាប់ចិត្តណាជួយបងទាំងអស់គ្នាឡូឡូស្លាញ់ចែពេញបេះដូងអុយចង់អានពេកនោះវិញតោះឡូតាមួយហាហាហាអត់មានសួរគ្នាយើងសុបាយអត់ពេញចិត្តធ្វើអត់ពេញចិត្តធ្វើម៉េចសោយកាប់បាត់បបគាត់ហ៊ានស្រីខ្លាំងទេគាត់ទុកកម្លាំងទុកឆក់ម៉ាស់ឆក់ម៉ាស់ឆក់ស្អែកទេព្រោះចេះយុមិញហ្នឹងទាំងអស់គ្នាដល់បង3ភ្លឺហើយយុមិញហ្នឹងយុមិញបង3ភ្លឺបានហើយពេលប្រាក់ឡើងទៅលើពីព្រលឹមរៀបចំចែកទៀតអញ្ចឹងណាអាឡូវរៀបចំចៃ 50,000 ម៉ាស់ទេព្រោះយើងចៃដល់ 100,000 ម៉ាស់ហ៎អញ្ចឹងជុំផឹកមិញ 50,000 ម៉ាស់អាឡូវរៀបចំ 50,000 ម៉ាស់សម្រាប់ចៃថ្ងៃស្អែកខណាងផឹកថ្ងៃនេះយើងចៃនៅមុខក្រុមហ៊ុនសម្រាប់ធម្មជាតិស្អែកយើងទៅចៃទៅតាមផ្លូវម្ដងអញ្ចឹងណាគាត់បកកាយលក់ម៉ាស់ឡើងថ្លៃចៃម៉ាស់ហ្វ្រីបងប្អូនទាំងស្រាប់ឯម៉ាស់ខ្លះមកដុំសិតទៅ $10ហើយអ្នកខ្លះគាត់ទាំងស្រាប់អីគាត់ដូចលោកតាស៊ីក្លូយហ្នឹងគាត់លក់អានោះលេខ50តាំងទៅគេមានលុយណាស់តែគាត់ហៅចំណូលមួយថ្ងៃចំណេញបានដល់ 40,000 ហ្នឹងហើយម៉ាស់មកប្រអប់សិត 40,000 ជុំគាត់មានលុយមកពីណាតែអញ្ចឹងយើងរៀបចំម៉ាស់ចៃសម្រាប់ជួយពួកគាត់បងប្អូនណាការចៃម៉ាស់នេះគឺឆ្លើយតបទៅអ្នកគាត់លក់ម៉ាស់ថ្លៃម៉ាស់លក់ម៉ាស់ថ្លៃចៃម៉ាស់ហ្វ្រីបាយបាយអូត្រូវទេគ្នាយើងណាំងសោយទីបងប្អូនព្រោះយុមិញបិញភ្លឺអីហើយផឹកមិញចៃមកប្រើទៀតថាថ្ងៃទៀតឥឡូវមកប្រើទៀតចឹងក៏ទុកអសិយនស្រែងឯងក៏ទុកកលាំងសិនព្រោះទុកស្អែកមកជួយស្អែកមួយថ្ងៃទៀតហ៎ស្អែក 50,000 ម៉ាស់ទៀតស្អែកចៃតាមផ្លូវបងប្អូនបងអសរថៃអូនចេះអានឈ្មោះបងទេជាស្រ័យបងណាជាស្រ័យស្នប់ចិត្តទៅដាក់អានវិញទៅរត់ទៅដាក់អានវិញអរិយ៍ប៉ែរួតប៉ែរួតមកយ៉ាងនេះដល់ស្អែកហើយនៅអរគុណអត់ទៅសោះអរគុណបងប្អូនសម្រាប់ការជួយបងប្អូនបងប្អូនណាមកចាំងខមមិនក្នុងនេះវិញចាំអូយអូនឲ្យបងខំណាស់មានណាខំដល់បងទេអូនហើយបងខត់ជាងគេអូនសម្លាញ់អ្នកអស់គ្នាពាក់លីមកដល់បងទេណាអូនឯងមើលសកម្មភាពតាំងពីយប់ងាប់បាយមានណាគេបជាខ្ញុំហត់ណាស់បងប្អូនខ្ញុំហត់ណាស់ពួកគាត់ច្រកម៉ាស់នេះមិនស្មានទៅញុំទេខ្ញុំអង្គុយខំបង្គុយស្រែកខ្ញុំហត់ខ្លាំងណាស់ពួកគាត់ពាក់លៀដល់ខ្ញុំបងប្អូនខ្ញុំនិយាយតាំងតខ្ញុំហត់ខ្លាំងណាស់តែមនុស្សខ្ញុំអត់ចេះបញ្ចេញអីអញ្ចឹងណាខ្ញុំអត់ចេះបញ្ចេញអីច្រើន
ចាបងអូនអរគុណទៅមកពីហាងបងមិញដឹងអូយចឹងសិពៅស្រឡាញ់ខ្លាំងណាស់អរគុណច្រើនអូនសម្លាញ់ល្អណាស់បងចាអរគុណច្រើនរួមចាំអរគុណច្រើនពៅអរគុណណាស់បងចាអរគុណបងប្អូនអរគុណដូចគ្នាណាអ្នកដែលគាត់មើល live ហ្នឹងក៏ជួយបងប្អូនគ្នាដែរស្នប់ចិត្តសិល្បៈការចែករំលែកដោយនារីសម្រាប់ធម្មជាតិអូយអរគុណបងសវណ្ណិកាអរគុណបងសម្លាញ់ចាបងនេះខាតាសិល្បៈនៃការចែករំលែកបងអូនណាແມ່ນធ្វើយកមុខយកមាត់ទេរំដៅការចាច់ម៉ាស់វិញគឺចង់និយាយអីខ្លីភាសាខ្លីងាយយល់គឺឌឺទៅដល់អ្នកលោកម៉ាស់ខ្លាញ់គឺឌឺគាត់ហ្មងហើយនិយាយទៅគាត់ឌឺគាត់អញ្ចឹងនេះសិល្បៈនៃការចែកតម្លៃជួយគ្នាបងសម្លាញ់ហើយម៉ាស់យើងមិនចាំពាក់តែពេលហ្នឹងទេយើងពាក់គ្រប់ពេលវេលាបានព្រោះម៉ាស់ពាក់ទៅជួយការពារពលីដីណាគឺវាល្អមែនតើបងអូនណាពាក់បានគ្រប់ពេលវេលាម៉ាស់ហ្នឹងហើយបងប្អូនអ្នកគាត់ចូលមើលហ្នឹងបានមកជួយផ្ទាល់ក៏ជួយជួយបងប្អូនគ្នាដែរណាជើងមើលទៅយើងបានបងទាំងអស់គ្នាណោះហើយអរគុណច្រើនអូនចាសស្ដីពើមីអញ្ចឹងបញ្ជាក់បងអូនណាឥឡូវយើងព្រឹកមិញយើងបានបច្ច័យបញ្ចប់ការបញ្ចប់ចាយ 50,000 ម៉ែហើយនៅទីតាំងរបស់របស់ធម្មជាតិផ្ទាល់ឥឡូវយើងបន្តចាយ 50,000 ម៉ែទៀតនៅថ្ងៃស្អែកឥឡូវខ្ញុំចាំសិនបងអូនណារៀបចំអឺអ្នកចាយម៉ាស់មានចាយបណ្ដានិយាយដើមវាបណ្ដាឯណាអមមានចៃចៃសឹកស៊ីពីដើមគីអត់ទេនិយាយហើយអ่ะបងស្រីស្អាតតែចិត្តល្អទីស្អាតស្រឡាញ់បងណាអរគុណច្រើនស្រីនាងអរគុណច្រើនសម្រាប់ចិត្តអរគុណច្រើនបើមីណាស់និយាយរួមទៅ10,000ក៏ថ្លៃបងតែមិនដឹងធ្វើម៉េចទេបងអស់មើលប៉ុណ្ណាដង2500ទេឥឡូវ1,000ណាបងប្អូនណៃម៉ាស់ពូម៉ាស់ដែលយើងកំពុងចែកនេះគឺទិញចូលម្ដង $2 5កាក់បងប្អូន10,000នេះទៅខ្លះទៀតថ្លៃណានេះ3000ក៏មានតែម្ដងខ្លះថ្លៃ10,000នៅថ្លៃដែរតែខ្ញុំនិយាយពួកបាត់កៅខ្ញុំតែកុំឲ្យកៅបងប្អូនចាអូចែកហ្វ្រីស្នប់ចិត្តចែកហ្វ្រីណាចែកហ្វ្រីចៃហ្វ្រីបងប្អូនចៃហ្វ្រីសំណប់ចិត្តអូយមិនយอมពាក់ម៉ាស់ពួកពាក់ម៉ាស់យ៉ាលឺចាំសុំដោះម៉ាស់ងាយបងប្អូនអាចៃនៅ08ផងអូយអូនចង់ណាស់ពើមីយើងចង់ចែកគ្រប់ខេត្តក្រុងនឹងស្នប់ចិត្តមើលសិច្បាស់ទៅជាមូអ៊ីនធឺណិត slow ពើមីម្ដុំ2500ដល់10,000សាហនឹងអូនលក់សាហាវប្រសើរណាស់បងអូនអើយអរគុណច្រើនដើម្បីឆ្លងអរគុណទៅប្រចាអរគុណច្រើនបងណៃសៀមអរគុណបងសំឡាញ់ការពីភាសាជាងព្យាបាលបងសំឡាញ់មើលច្បាស់អ៊ីនធឺណិត slow ពើមី slow ណាស់ slow ទៅទៀតជាស្រ័យស្នប់ចិត្តខ្ញុំទិញមួយ1,000រៀលហ្នឹងឯងអូនម្សិលមិញខ្ញុំទៅសួរម៉ាស់គេសួរមកប្រអប់ម៉ាស់គាត់ថាប្រអប់7រៀលតែពេលសួរទិញរៀលមួយ1,000អូថតម្ដង2,500ឥឡូវមួយ1,000ថាថ្លៃម៉ាស់ទៅ10ម៉ាស់10,000ឯហ្នឹងហ្នឹងឯង1,000 10,000 10,000ឯហ្នឹងគិតមើលឲ្យហោដង2ទៅ500ទេឥឡូវមួយ1,000ថ្លៃអើបងប្អូនទៅម៉ាស់ទិញនេះមកដុំអឺ10,000 25កាក់10,000តាមើលដល់ថ្លៃដែរបានបនច្រើនណាស់បងចែកបនខ្លះផងអាចារ្យវិចិត្រាជឿនបនអូនផងដល់ចិត្ត
មើលដល់ឃើញនៅទីណាជួយបងទីណាបងប្អូនណាទោះបាក់ចូលរូបផ្កក៏ជួយជួយបងប្អូនទាំងអស់គ្នាដែរជួយបងប្អូនទាំងអស់គ្នាសេចក្ដីសុខសบายអត់សោយម៉ែយកលេងចាច់ពោចាំបងប្អូនជុំមិញម៉ោង3ភ្លឺជុំមិញគាត់ឆ្លងតម៉ោង3ភ្លឺហើយត្រូវងើបពីព្រលឹមរៀបចំចៃបងប្អូនទៀតតែមិនចៃមកប្រៅហ្នឹងផងតែហ្នឹងណាជួយចៃផងស្រីផងអីផងហ្នឹងណាហ្នឹងហើយបងប្អូនទៀតលេងចាញ់ហ្នឹងមួយថ្ងៃគាត់បងប្អូនដើរគាត់ដើរទិញមកលោតមួយថ្ងៃហ្នឹងគាត់ដើរប្រមូលទិញមកហើយពួកគាត់នេះទុកកម្លាំងស្អីស្អែកចង់ទៅចៃដែរចាម៉ាម៉ាមិនដឹកមកមកអូនណែហៅតែមកជួយហ្នឹងឯងអូនបងអូនណែគាត់ឃើញឡាយឯងមកជួយបានដូចកាលហ្នឹងមាន friend Facebook យើងមកជួយឯនេះគួយស្លាញ់ហ៎ចាំបងតែគាត់មើលឡាយអាចមកជួយក្បាលដែរនេះ Facebook មកជួយគេគាត់មើលគាត់មកជួយចឹងបាត់បុនអីចឹងទៅចាំអូនអ្នកមើលឡាយចាំមកជួយក្បាលដែរជួយគ្នាហ៎ចាហ៎មកគេជាប់ចែងនេះអីជារូបតបងប្អូនគាត់សកម្មខ្លាំងណាស់មិញទៅតើហៀបចំចៃតាមផ្លូវហើយអត់ថតទេមកបញ្ញាពេកខ្ចប់ទៀតព្រោះតែអត់តន់អញ្ចឹងណាយើងចៃដល់10ម៉ឺនម៉ាស់ម៉ូត10ម៉ឺនម៉ាស់ច្រើនមែនទេបងណាចៃច្រើនមែនតើដូចនគរសៃលវអញ្ចឹងទៅតាមមុនទៅតើហើយទៅមិញទៅផ្អាបងមើលឡាយមិនស្រាប់ទៅតើផ្អាមុនហ្នឹងតិចហ្នឹងផ្អាភ្លាមហៀបចំបញ្ញាជ្រក់ភ្លាមគួរស្លាញ់ណាស់នៅឆ្ងាយពេកបងស្នៃអូនអូនឆ្ងាយទៅណាបើបើថាឆ្ងាយតាមខេត្តជីឡាត់អាស៊ីមកផ្លែហ្នឹងមើលក្មេងនេះម្ដងចាអរគុណច្រើនស្នាប់ចិត្តខ្ញុំអ្នកនិយាយប្រពៃខ្ញុំពាក់ម៉ាន់ច្រើនលើទៀតបងអូនល្អណាស់អរគុណច្រើនស្នាប់ចិត្តអរគុណអ្នកណាថាម៉ាន់លោកស្រីជើញខ្ញុំសុំអញ្ជើញមកនិយាយទៅអរគុណច្រើនបងសំឡាញ់អរគុណចំពោះការជួយពរអរគុណបងណែចាអរគុណបងសំឡាញ់បាទខ្ញុំបាទខ្ញុំនឹកខ្មាត់ឥឡូវនេះចំណាអោសុំមកមេតបស្រីមេតបស្រីខាងនេះមេតបស្រីតបស្រួចអត់ច្បាស់ទេអូយណប់ចិត្តអ៊ីនធឺណិត slow ពឹងមីនឹងហើយជាស្រ័យណប់ចិត្តជាស្រ័យណាពីជំនាន់បាក់ Wi-Fi គាត់ថាអត់ច្បាស់ហើយអ៊ីនធឺណិតអូនទៅពឹងមីច្បាស់តើអូនសំឡាញ់ខាងបងមិនច្បាស់តើបើអញ្ចឹងណាបងច្បាស់ចឹងណាណែនេះអាណាប់ចិត្តអស់ហ្នឹងតាន់កឹបមកទឹះលដាចូលមកព្រោះតែកុំមកជន់នេះព្រោះមកព្រោះមកជន់នេះណានេះទីងបងទីអានេះទៅទីទីងទៅទីណាចាកឹបចាំបងណាជន់ពបងចាអរគុណច្រើនបងមិនដឹកអរគុណយរំដំម៉ាស់នេះបងប្អូននេះ5ម៉ាត់អត់គ្រប់ទេណានៅយកមក600ដុំទៀតណាម៉ាស់នេះ
ហ្នឹងហើយនៅ600ដុំទៀតគ្នាយើងមិនប៉ុណ្្នឹងទេណានៅប៉ុណ្្នឹង3ដងទៀតណានេះ100,000ម៉ាអានេះអាអ្នកគេពុករៀបនេះមិនមែន50,000ម៉ាទេណាប៉ុណ្្នឹងណានៅ600ដុំទៀតប៉ុណ្្នឹងគុណប្រមាណដងទៀតណាញ៉ាំគូស៊ីហើយជំនួសរបស់លដុំបានគួរយូចាំអូនចាគឺថាអូសកម្មភាពណាชื่อของสาวผมอ่อนอ้อปล่อยแผลมาบ้างครับผมขอดจะมาจับกันไปยังบ่ได้ยังมาบอกบอกสาวบอกเมียก่อนบอกว่าจับกันไปดีมั้ยได้บ่គាត់នៅគាត់មកទេបងអីបានកាន់ឡាយចាយទេកាន់ឡាយចាយទេចូលទៅបច្ច័យគាត់ទៅទទួលគេបានកាន់អាមើលទៅមួយរៀបចំឲ្យថាឡើងស្កាត់ស្ងៀមស្កាត់មែនតែនពងខមកគាត់ថាសងំលាក់ពឹសសងំលាក់ពឹសអ្នកដែលបានបែកមកបែកមកយ៉ាលឹងតើបែកតឹងឡងសាទៅបើថាបែកតើបកាលទៅប៉ូលី5គាត់មកសំភារបងប្អូនចិត្តល្អណាស់ចាអរគុណបងប្អូនទីបញ្ជាក់បងប្អូនណាការចែកម៉ាស់នេះយើងចែកទៅដល់អ្នកដែលគាត់ក្រអត់ទីបញ្ជាក់ជូនចុងបងប្អូនមិនមែនចែកធ្វើដើម្បីយកមុខយកមួយទេបងប្អូនស្រាប់តែធ្វើម៉ាស់ឥឡូវឡើងថ្លៃណាបងប្អូនគិតមើលអ្នកខ្លះក៏រកចំណូលមួយថ្ងៃអត់តបបាន$10អត់បាន$10ប៉ុណ្ណោះហើយប្រមាណខ្លះលក់សម្រាប់$15 តែមានលុយមកពីណាអូយឈប់មកទៀតអាយអ្នកម៉ាក់ទៅចាក់ទាំងបះរមចាំមូលកុំឲ្យស្គៀហ្នឹងហើយអូនរមបណ្ដាហៀបម៉ាស់បណ្ដាល្អតែតាដូសំណៃដូពាក់សំណៃផងណាក់ចាតអត់ទេសំណៃទឹកលីណៃពាក់សំណៃសិនបោះសំណៃហើយលាងទឹកណៃសំណៃមកហងសំណៃមកជួណាក់ទេចង់ចូលទូទូហេអ
โอ้ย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 จ้าเดี๋ยวรู้จังจักทุกปะรวมนะบอกว่าจักทุกปะรวมนะบอกเนี่ยแต่เพื่อนที่สกิมสกันไปแล้วแต่เพื่อนสกิมสกันใหม่เมื่อปลาจมลอยเมื่อสกิมสกันใหม่เที่ยวเต็งคูซี่เหรอบังสีแดงรัวสุดเออแต่กระเดียมพวกว่าเห็นอักษรได้ไงผัวตัวใหญ่เจ้าหมายอักษรไม่จุกมันมาไปพลื้อเงือปีปะลำเห็นจามใจมาเตี้ยใจทำเห็นจำเพียมเตี้ยจำเห็นอักษรติงตัวยันสนับจัดแตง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 ตึงตึงตึงเนี่ยอักษรอักษรมันยงซันน้ำหอดคลั่งนะต่างหากโอ้โหแกบอลสมัครมือมือคนจ้าก็เนี่ยยีน้องเปียมังเลยเนี่ยยีเปียมังเอาย้ายบ้องเ
ការមកដោះពួកគាត់ទាំងក្មេងៗដែលបានមើលសັບក៏ឃើញអូអត់អ្វីដែលល្អគាត់បានឃើញទៅឲ្យគាត់ដកកែបនេះចិត្តគាត់ហើយគាត់ចាប់តាមទទួលយកអ្វីដែលល្អល្អបាទសំខាន់ចំនួនបងសៃអូនគឺដូចអត់តាន់បងមកចូលចុង4អត់តាន់បានញ៉ាំបាយថ្ងៃតែខ្លះញ៉ាំតែញ៉ាំដូចញ៉ាំស្បាំងញ៉ាំនំអីទេគឹមហៀងចូលពុតជាល្អពុតជាចិត្តល្អមែនហ្នឹងហើយបងអរគុណច្រើនបងរុំធ្វើល្អណាស់បងអរគុណច្រើនហើយបងអរគុណច្រើនមេសួរបងចាឥឡូវទៅជួបស្រីមូគេកំពុងចូលប៉ោះគេ5អរគុណអូសិមូគេឡើងផងបងប្អូនបងធ្វើពីហៅបងលោកបាត់ឡាយគឺតែប្រីនេះក្រុមហ៊ុនសម្រាប់តំជាតិហ្មងស្អែកខ្ញុំចែកតាមផ្លូវឯងបងណាស្អែកចែកតាមផ្លូវឯងអរគុណបងសិអូខេអ្នកទី2
Thank you.
យើងអាចទៅស៊ីធម្មតាបានយ៉ាងណាចាមកចិត្តចាមកចិត្តមកមិនជឿជួបបុគ្គលនេះជួបមិនជឿចាញ់ទាំងអស់ sorry ពេលក្រោយពីគ្នាគឺខ្ញុំសូមពាក់ចាមកចិត្តអូខេបងសំឡាញ់តោះជើងចុះមកអាចចូលទៅទួចូលទៅទួពាក់ម៉ាញ៉ាំបងពាក់ម៉ាញ៉ាំបងពាក់ម៉ាញ៉ាំណាចុះដៃខ្ញុំមិនឃើញបងវាធ្លាក់ចុះចឹងទៅដល់ចាអរគុណបងសំឡាញ់អរគុណណាចុះមកចែអឺជាណាមែនប៉ុណ្ណឹងអស់ហើយណានៅទៀតណា600ដុំទៀតបងអស់800ដុំទៀតអូ
ូនពួកគាត់មិនសូវជំបត់កប្រហែលទេសង្ងំឈរយើទៅខាងណាបាយយោបាយខ្សោយបងអើបើជាអំបងម៉ាស់នេះខ្ញុំមិនលក់បងប្អូនណាគឺអត់លក់ទេម៉ាស់នេះគឺពួកខ្ញុំរៀបចំសម្រាប់ចែកជូនហ្វ្រីយើងសរុប2ថ្ងៃការចែកនេះគឺ100,000ម៉ាស់ម្សិលមិញគឺអសំតុព្រឹកមិញគឺយើងចែកយប់មិញរៀបចំ50,000ម៉ាស់ហើយចែកព្រឹកមិញ50,000ម៉ាស់អញ្ចឹងថ្ងៃនេះយើងរៀបចំឥឡូវនេះរៀបចំ50,000ម៉ាស់ទៀតឥឡូវនេះហ៎យើងរៀបចំ50,000ម៉ាស់សម្រាប់ចែកជូនថ្ងៃស្អែកបងប្អូនណាហើយថ្ងៃនេះគឺយើងចិត្តល្អណាស់បងអូនចាដូចយ៉ាងបងគាត់ឈឺអាកាសម៉ាស់ឡើងថ្លៃមិនចាច់ម៉ាស់ហ្វ្រីញាវញាវណាគេទៅញាវមួយមានអាសាអាសាគាត់លក់ម៉ាស់ថ្លៃបើខ្ញុំចាច់ម៉ាស់ហ្វ្រីហ៎ចឹងម៉ាស់នេះបងអូនបញ្ជាក់ជូនណាយើងចាយចំនួនដល់ដល់100,000ម៉ាស់ម្សិលមិញ50,000ម៉ាស់អឺយើងរៀបចំជប់មិញ50,000ម៉ាស់ចាយប្រាក់មិញអស់ហើយអញ្ចឹងឥឡូវគឺ50,000ម៉ាស់ទៀតសម្រាប់ថ្ងៃស្អែកអញ្ចឹងណាហើយស្អែកយើងធ្វើការចែកជូនទៅដល់លោកតាដែលគាត់រត់ស៊ីក្លូអ្នកដែលគាត់ទីតោះក្រអត់អញ្ចឹងណាពួកអូននឹងស្រាប់ខ្ញុំនិយាយតែដែរអញ្ចឹងម៉ាស់មកប្រអប់ឡើងដល់45,000អញ្ចឹងអ្នកខ្លះក៏មានលុយណាទិញប្រើអញ្ចឹងណាអញ្ចឹងពួកខ្ញុំមានតែម៉ាស់ប៉ុណ្ណឹងមានតែចែកជូនពួកគាត់អញ្ចឹងណាអញ្ចឹងក៏លក់ម៉ាស់ទៅក៏លក់នេះទៅចែកម៉ាស់ហ្វ្រីលោកម៉ាស់ឡើងថ្លៃចែកម៉ាស់ហ្វ្រីចឹងទៅបងអើយចាចិត្តល្អបងអរគុណច្រើនស្នាប់ចិត្តល្អណាស់បងចិត្តល្អណាស់ឯងបងយើងជាខ្មែរតែគ្នាចឹងអ្វីយើងជួយបានត្រូវជួយចឹងណាអញ្ចឹងម៉ាស់នេះយើងរៀបចំថ្ងៃនេះយើងចែកថ្ងៃស្អែកសម្រាប់ទៅដល់បងបងអាសំតោះលោកតាលោកយាយណាដែលគាត់លក់តាមចាំផ្លូវគាត់អត់សូវមានថវិកាចឹងយើងចែកជូនគាត់ចឹងណាចឹងមិនមែនលក់ទេដកឲ្យចេញនេះ3ខែជាងដាក់ហ្នឹងហើយបែកដកមក10ចាស់អរគុណច្រើនស្នាប់ចិត្តត្រូវបងស្រីហ្នឹងហើយឥឡូវចែកនៅក្រមុនផ្លូវ271ស្នាប់ចិត្តដៃបាំងអូណាបងយើងទៅខាងនោះវិញសុំមួយកូនសុំមួយកូនអីសុំមួយទៅខាងនោះវិញបងអស្ចារ្យបងអូនអស្ចារ្យអាសៀមតោសំតោស្នប់ចិត្តខាងនេះវិញអស្ចារ្យមានឈើមានបងប្អូនលឹកមើលច្រើនវៃខេជាង
ពិតជាល្អណាស់បងនឹងឲ្យស្នប់ចិត្តប្របីណាសុខចិត្តសុខចម្រើនសំណាងល្អទទួលបានជោគជ័យគ្រប់ពេលកាចាអរគុណព្រះចៅអធិការវត្តសូរិយាបងចាស្វាគមន៍នៃកូនយរំទៅក្នុងម្នាក់គឺយើងបានម៉ាស់ចំនួន20នៅពួកបកចាប់មាន10ណាហ្នឹងហើយនៅលើលោកនេះគ្មានអ្នកណាម្នាក់សំបីតែអាចលក់ឬចែកចម្លែកជាមួយឲ្យអ្នកតៃបានទេតែមនុស្សអាចប្រាប់ពីបង្ការទប់ស្កាត់ដើម្បីចោះជឿចាបងសំឡាញ់សូមមកមុខបន្តិចបានអត់បងអូនបានស្គាល់បងអូយចាបងធ្វើអ្វីទាំងបងរៀបចំចែកម៉ាស់ព្រីអូនសំឡាញ់អើបញ្ជាក់ណាបងអូនម៉ាស់នេះគ្នាយើងម៉ាស់នេះអត់អស់ហើយណានៅសល់600ដុំទៀតព្រោះយើងចែកតែ50,000ម៉ាស់ហ៎ចាំមើលប្រចាំបងណាយើងចែកស្រុកទៅគឺ100,000ម៉ាស់ប្រឹកមិញ50,000ម៉ាស់សម្រាប់ចែកទៅមុខទីតាំងក្រុមបន្តអាស្អែកយើងបន្តចែក50,000ម៉ាស់ទៀតសម្រាប់លោកតាសីក្លូអ្នកមីងគាត់លុះលីហាប្រមូលសំរាមតាមផ្លូវអញ្ចឹងណាព្រោះហាក់ផោខ្ញុំនិយាយតែអញ្ចឹងម៉ាស់ឡើងថ្លៃណាលោកអើយលោកឡើងថ្លៃណាបងប្អូនណាឡើងថ្លៃណាមកដុំមកប្រអប់សត14,000 50,000 60,000ហើយតែខ្លះគាត់មានលុយណាតែញគាត់ចំណូលមួយថ្ងៃគាត់រកបាន20,000ក្នុងហ្នឹងល្អណាស់បងដែលមានចិត្តល្អអរគុណបងចាអរគុណដែលគេជួនបនបងប្អូនណាបានបនណាស់បងចាអ្នកគាត់មើលជួនបនទាំងអស់គ្នាបងប្អូនណាជួនបនទាំងអស់គ្នាចៃម្ដុំណាបងអនិយាយរួមទៅផឹកមិញហ្នឹងយើងចៃនៅមុខក្រុមមនសរសំជាផ្លូវពីចិត្ត1ស្អែកគឺយើងចៃតាមផ្លូវអញ្ចឹងណាអឺម៉ាស់នេះសម្រាប់ចែកថ្ងៃស្អែកជឿបងប្អូន4 2 2ហើយបញ្ជាក់បងណាម៉ាស់នេះយើងមិនបាច់ចាំតែពាក់តែពេលហ្នឹងទេព្រោះម៉ាស់ហ្នឹងស្រាប់ល្អមែនបងប្អូនម៉ាស់វាជួយពាក់ទៅការពារកុំឲ្យទលីដីណាហើយសំខាន់ឥឡូវនេះវាគឺវាកាសិកគឺប្រែប្រួលវាមានក្តៅមានត្រជាក់អញ្ចឹងពាក់ទៅវាល្អការពារការកដាការបដងសាយដែរបងប្អូនណាជាងពាក់ទៅគឺល្អមែនតែនស្នប់ចិត្តចែកបងប្អូនចាអើស្អែកយើងចែកនៅតាមផ្លូវស្នប់ចិត្តណាស្អែកយើងចែកនៅតាមផ្លូវបងប្អូនក្រមនៅផ្លូវ271ពើមីល្អណាស់បងចាំបងប្អូននិយាយរួមតើខ្ញុំអ្នកនិយាយយកមកពាក់ម៉ាបងព្រោះខ្ញុំពាក់ម៉ាមិនយកលើអូអូលើបងអត់ដាក់អឺដាក់បងដាក់អឺហ្នឹងហើយអូខេចាប់អូខេសក់ខ្មែរចាតិចអស់អូដាក់ TV 5ហ្នឹងហ្នឹងអូខេហ្នឹងតាបងសម្លាញ់ហើយណាចាអូខេបងសែងបានបនចាណាបងណាសាអាម៉ាំតែងមួយ500កន្លែងខ្លះ1000ណែបងខ្ញុំតែងខ្ញុំម៉ាស់មិនតែងណាម្សិលមិញសួរអីអីម៉ាស់ប្អូនម៉ាស់7រៀលក្មួយតែពេលសួរតែងរៀលមួយម៉ាស់មួយ1000ម៉ាស់ទៅ2500 2500ដល់លើ1000បងប្អូនណាມັນធម្មតាទេណាហ្នឹងហើយម្ដងតែពេលសួរគាត់មួយប្រអប់ចាំមិនហាញចែបងប្អូនចែកម៉ាស់នេះអត់មានតែអីទេគឺចង់ផ្ញើឌឺអ្នកលក់ម៉ាស់ដូចខ្ញុំនិយាយតែដែរចឹងបងប្អូនអ្នកខ្លះគាត់ដងបងប្អូនហ្នឹងស្រាប់ហើយនេះនេះមកអូខេអូខេដូចខ្ញុំចាំបងចឹងណាដោយលោកតាស៊ីក្លូដូចប្រហែលថ្ងៃមុនហ្នឹងខ្ញុំ TV5 ដោយប្រហែលថ្ងៃមុនហ្នឹងប្រហែលថ្ងៃមុនខ្ញុំទៅចែកខ្ញុំច
កាលមកឲ្យលោកតាស៊ីក្លូសួរគាត់ទៅគាត់ចំណាក់ខ្ញុំសួរតាស៊ីក្លូមួយថ្ងៃមុនគាត់ថាចំណូលគាត់រហូតមួយថ្ងៃអត់បានដល់ 20,000 ផងអញ្ចឹងណាហើយឥឡូវម៉ាស់ឡើងថ្លៃពីគាត់ត្រូវការពាក់ម៉ាស់គាត់មានលុយណាទិញគាត់ចំណូលគាត់រហូតមួយថ្ងៃ 20,000 30,000 ហើយម៉ាស់ 4 3 40,000 ហ្នឹងតែញ៉ាំមិនដាច់បាយអញ្ចឹងចែកម៉ាស់នេះគឺយើងចង់ចែកម្លេចហ្នឹងហើយនេះចែកម៉ាស់ចង់ឌឺតែលោកម៉ាស់ហើយចង់ជួយដល់លោកតាគាត់អត់មានប្រតិការចាអរគុណច្រើនបងសម្រាប់អរគុណបងអរគុណបងចាំទិញ97អរគុណបងចាអរគុណអានេះបងខាងធីវីបងទី5ក៏មកសភាផ្ទាល់ចាអរគុណសម្រាប់ការជួយបងប្អូនអរគុណបងប្អូនទាំងអស់គ្នាអរគុណបងប្អូនបងប្អូនចង់ឃើញមុខខ្ញុំមែនខ្ញុំអត់ស្អាតទេញ៉ាំមុខតែញ៉ៃបងប្អូនញ៉ាំមុខតែញ៉ៃអូយធំមុខធំហ្មងដល់ចែកឆ្ងាយតិចបងប្អូនមុខតែញ៉ៃធំបងប្អូនមុខធំខ្លាំងចាអរគុណបងប្អូនអរគុណគាត់ស្រឡាញ់ណាចាណាប់ចិត្តអរគុណច្រើនអរគុណបើជិះល្អណាបានបនច្រើនចាណាប់ចិត្តអរគុណខ្ញុំមករកកន្លែងម៉ាស់ចាំថាបងប្អូនម៉ាស់ឡើងថ្លៃមធ្យមហ្នឹងណាងុំកន្លែងខ្លះអត់មានម៉ាក់លក់តើអត់មានម៉ាស់លក់ទៀតអញ្ចឹងណាម៉ាស់ឡើងថ្លៃមធ្យមឯងងុំកន្លែងខ្លះអត់មានម៉ាស់លក់ផងឡូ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 បបោទៅដាក់មីក្រូជ័យគាត់ឆ្លាញ់អរគុណច្រើនស្នាប់ចិត្តអរគុណបងប្អូនដែលគាត់ចូលមើល live ជួយ comment ហ្នឹងជូនបងប្អូនទាំងអស់គ្នាផងស្នាប់ចិត្តណាអញ្ចឹងបញ្ជាក់បងប្អូនណាឥឡូវកំពុងបន្តរៀបចំម៉ាស់ចំនួន 50,000 ម៉ាស់ទៀតណាម្សិលមិញយើងចាយ 50,000 ម៉ាស់ហើយឯងអាច្រឡំផឹកមិញអីជុំមិញនឹងរៀបចំជុំមិញនឹងរៀបចំដល់ម៉ោង3ភ្លឺអានឹងនឹងរៀបចំ 50,000 ម៉ាស់ហើយផឹកមិញចែកឥឡូវរៀបចំ 50,000 ម៉ាស់សម្រាប់ថ្ងៃស្អែកចាអរគុណចាគូស៊ីទៅប្រម៉ូសិនអូនស្អាតហើយចិត្តល្អទៀតចាអរគុណច្រើនបងសំឡាញ់ស្អាតណាស់អរគុណបងអេបងឯងមើលអ្នកពាក់ម៉ាស់បិទម៉ាស់បងឯងថាស្អាតបងតែឃើញមុខពួកគាត់ដែរអរគុណច្រើនស្មាប់ចាស់ចែកនៅតាមផ្លូវបងសំឡាញ់បងមកតាមមកនៅថាចែកគាត់លើតុកពីអ្នកនោះស្អាតបាច់មើលគាត់ទេបងប្អូនបាច់ចាំមើលគាត់បងអូនគាត់អាចផឹកគូស៊ីផឹកគូស៊ីហ្នឹងស៊ីហ្នឹងហើយសុំជួយចាបងប្អូនចាំមើលមុខខ្ញុំមើលមុខខ្ញុំបងប្អូនណែមុខធំនេះខាស់ហ្នឹងបងណាមុខធំមានអំណាចបងធីតាចាបងប្អូននិយាយរួមទៅបងប្អូនចង់ចែកគ្រប់កន្លែងហ្នឹងយើងចង់ចែកគ្រប់កន្លែងបងប្អូនណាតែវាអត់បានអញ្ចឹងណាប្រហែលបានចែកគ្រប់ខែក្រុមគ្រប់កន្លែងហ្មងអញ្ចឹង 50,000 សម្រាប់បងប្អូនណាបើចែកចែក 100,000 ម៉ាស់ 50,000 ម៉ាស់សម្រាប់ផឹកមិញអ្នកនៅតាមផ្លូវស្អាយ 50,000 ម៉ាស់ទៅសម្រាប់ដុកតាស៊ីក្លូអ្នកគាត់នៅតាមផ្លូវហ្នឹងតែគាត់រយអតេអីអញ្ចឹងណាយើងចែកជូនពួកគាត់ព្រោះគាត់សិតតមានថាវិការទិញម៉ាស់ទេព្រោះម៉ាស់ឡើងថ្លៃខ្លាំងណាស់អ្នក like ឈូតណាស់អូយចាប់ឃើញមុខឃើញមុខតែណប់ចិត្តក៏ឲ្យតែជាឃើញមុខចាអរគុណច្រើនមកវិសា
អរគុណច្រើនបងសំឡាញ់ហើយអាយដអរគុណស្កាណែបងនិយាយរួមទៅនេះអ្នកខ្លះក៏ថាងធ្វើប៉ុនយកមុខយកមាត់ការផ្ដល់ឲ្យបងអូនវប្បធម៌របស់ក្រុមសម្រាប់ធម្មជាតិតាំងពីដើមមកគឺយើងមានវប្បធម៌ការចែករំលែកតាំងពីដើមអញ្ចឹងណាអញ្ចឹងមុននឹងឡាយពេលចែកមុននេះគេថាអីយកមុខយកមាត់ចែកចឹងល្បីបើឯងនិយាយខុសហើយព្រោះបងអត់តន់ស្គាល់ក្រុមហ៊ុនសម្រាប់ធម្មជាតិច្បាស់វប្បធម៌របស់ក្រុមសម្រាប់ធម្មជាតិតាំងពីដើមមកតាំងពីចាប់ផ្ដើមបង្កើតក្រុមហ៊ុនមកដំបូងមកហ្មងវប្បធម៌គឺចែករំលែកអូនណាអញ្ចឹងបងប្អូនអាចតាមដានមើលបានពីច្រើនគាត់ស្គាល់ហើយសម្រាប់ធម្មជាតិមិនមែនទៅចែកមកឥឡូវហ្នឹងឯងមានការជួយដល់បងប្អូនដែលគាត់ក្រខ្សត់ណាស់តាំងពីដើមមកហើយក្រុមហ៊ុនសម្រាប់ប្រកាសមក4ឆ្នាំហើយអញ្ចឹងបបផលការចែកលេខនេះមានតាំងពីយូរបងប្អូនណាមានតាំងពីយូរមកហើយមិនមានទៅឥឡូវហ្នឹងឯងអញ្ចឹងអ្នកខ្លះគាត់ថាំងធ្វើយកមុខយកមាត់ធ្វើយកល្អធ្វើយកល្បីរឿងល្បីហើយបងប្អូនណាបងប្អូនពេលចឹងគាត់ស្គាល់ក្រុមហ៊ុនសម្រាប់ធម្មជាតិតាំងពីដើមមកគឺបបផលចែករំលែកបបផលគឺជួយគេណាអញ្ចឹងមិនមែនធ្វើដើម្បីល្បីធ្វើដើម្បីអីទេព្រោះល្បីហើយហើយព្រោះការជួយនេះវាជាវប្បធម៌របស់ក្រុមសម្បត្តិធម្មជាតិហើយជាវប្បធម៌ជាចរិតរបស់ក្រុមសម្បត្តិធម្មជាតិហើយអូណាបងហ្នឹងហើយណាប់ចិត្តអរគុណអ្នកចែកម៉ាស់ស្អាតហ្នឹងថាអូនមែនថាអូនមែនស្អាតដល់អូនអត់អ្នកអូនមិនស្អាតមកអូនណាអ៊ំមកធំម៉េអ៊ំមកធំសាហាវអុយណោគេថាកម៉ាក់តែកាយាតែគូឲ្យស្រឡាញ់អុយអរគុណបងអញ្ចឹងសូមចាក់បងតិចណាអ្នកខ្លះដូចឡាយចែកមិញហ្នឹងខ្ញុំឡាយមុនហ្នឹងក៏និយាយថាចែកអញ្ចឹងចែកល្បីអីចែកអីគេមិញឲ្យចង់ប្រាប់ពីបងបងអត់តន់ស្គាល់ក្រុមហ៊ុនសម្រាប់ធម្មជាតិច្បាស់ណាវប្បធម៌ប្របីណៃរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិតាំងពីដើមមកគឺចែករំលែកគឺការជួយគេបងណាប្រកាស4ឆ្នាំហើយបងក្រុមហ៊ុនមកជួយគេតាំងពីដើមមកបងប្អូនណាអញ្ចឹងមិនធ្វើយកល្បីបងប្អូនណាបងប្អូនចៃគឺបងប្អូនចៃខំអត់ច្រើនទេម៉ាស់នឹងច្រើនទេបងសំឡាញ់ម៉ាស់នឹងតិចណាស់ពួកអីមកបានតា 25% ដល់នៅ 75% ទៀតចាខ្ញុំយកវិញបាយកាមេរ៉ាទៅគេកាត់ធ្វើតាមទីក្រោយដែរអូខេតាហើយបាយបាយទៀតចាំបងម៉ាស់ទៅបញ្ជាក់បងណាម៉ាស់នេះតិចណាស់កំាប់មែនតែកំាប់ខ្ជូតអូសកោសាទចើសុំជែកមកឡើងមិនឡងទៀតណាមុននៅអាសាមានការកំបញ្ច្រើនអត់មានកំបញ្ច្រើនមិនអត់ច្រើនតែ2នាក់ឯងតែ2នាក់គាត់ហាញ់ចែកធ្វើយល់ល្បីចង់បញ្ជាក់បងហាញ់ចែកតែជឿតបងប្អូនមួយចំនួនធំគឺគាត់ស្គាល់ក្រុមហ៊ុនសម្រាប់ធម្មជាតិច្បាស់វប្បធម៌របស់ក្រុមហ៊ុនប្រពៃណីរបស់ក្រុមហ៊ុនគឺជួយនឹងការចែករំលែកណាបងណាចឹងមិនមែនធ្វើយល់ល្បីទេបងចែកណាបងអឺបងប្អូនបងស្អែកយើងចែកនៅតាមផ្លូវស្នប់ចិត្តណាអឺចាំមើលបងប្អូនឡើងវិញអឺពាក់ស្រោមដៃហើយរៀបចំរៀបម៉ាស់ដែរហើយញ៉ាំអាពាក់ស្អែកញ៉ាំអាវិញសាតាំងពីបងចិត្តចាអរគុណច្រើនសុកលៀងខ្ជិលម្លេះចាអរគុណចាអរគុណបងផានាអរគុណបងសំឡាញ់ល្អណាស់អរគុណដល់ចិត្តអូយចែកចែកលេងអ្នកលោកម៉ាស់លោកម៉េចអញ្ចឹងមកថាហ្នឹងអូចែកកំសត់កសែកថាអូយចែកចែកលេងអញ្ចឹងអ្នកលោកម៉ាស់លោកម៉េចដាច់ទៅលោកអត់មិនអោយលោកដាច់ទាំងឯងអូន
ាត់លក់ម៉ាស់ថ្លៃចែកម៉ាស់ហ្វ្រីណាដូចខ្ញុំនិយាយតែដែរអញ្ចឹងបងប្អូនម៉ាស់ដូចឥឡូវខ្ញុំយកឧទាហរណ៍ឡងទៀតណាលោកតាសៃក្លូពូកន្តោដុបអីណាពេលខ្លះក្នុងមួយថ្ងៃគាត់រកចំណូលអត់បាន 40,000 រៀលផងហ្នឹងហើយម៉ាស់លេខសិនមកប្រាប់ 45,000 ឯហ្នឹងចុះក៏មានលុយណាស់ទិញប្រើត្រូវទេបងប្អូនអញ្ចឹងមកខ្ញុំលក់នេះជាការឆ្លើយតបទៅពួកគាត់ពួកគាត់បកកាយលក់ម៉ាស់ថ្លៃចែកម៉ាស់ហ្វ្រីហើយម៉ាស់ទិញមកក៏មិនថោកបងប្អូនក៏ថ្លៃដែរហើយបញ្ជាក់បងណាម៉ាស់នេះយើងចែក 100,000 ម៉ាស់នេះ 25% ណានៅសល់ប្រហែលជា 75% ទេបងអស់គ្នាយើងបងប្អូនយើងតាន់អស់ហើយណាតាន់អស់ហើយណាសូមទីអត់សូមមកបានយកអត់ដៃទីតែលើមកជួយដែរហើយតែលើគេប្រជុំលេសិនអំពើល្អមនុស្សខ្លះមិនឃើញតែនឹងឲ្យបងខ្ញុំថាមនុស្សខ្លះគាត់ចាំតែទៅណាមិនធ្វើថាគេមិនធ្វើគេធ្វើតែគេធ្វើយកល្បីគាត់ចិត្តគាត់មិនត្រូវទេគាត់មិនត្រូវតែម្ងតែខ្ញុំបញ្ជាក់បងប្អូនអញ្ចឹងអ្នកតែគាត់ស្គាល់ក្រុមមើលសម្ងធម្មជាតិស្គាល់បងសាអូនតាំងពីដើមមកខ្ញុំជឿតែគេគាត់ដឹងច្រើនហើយក្រុមហ៊ុនសម្រាប់ធម្មជាតិវប្បធម៌ប្របីនៃគឺចៃរំលែកនិងជួយគេអញ្ចឹងណាមែនទៅតែធ្វើឥឡូវហ្នឹងឯងបងប្អូនតាមដានមើលបានអ្នកអត់តន់តាមដានតើមើលឡើងវិញហ៎មែនយើងធ្វើចៃម៉ាស់តែពេលហ្នឹងឯងអញ្ចឹងមកថាពេលគេមិនធ្វើគេមិនធ្វើហើយធ្វើតែគេធ្វើយល់ល្បីតាមតន់ទេគាត់ចិត្តមិនត្រូវហ៎ទៅជឿថាខអហ្នឹងឯងមកខាងនេះវិញមិនត្រូវហ៎ល្អចាអរគុណហ្នឹងហើយនិយាយរួមទៅនេះគេហៅថាវប្បធម៌ការចែកចំណែកបងប្អូនណាចឹងហ្នឹងហើយឯងដឹងចែកហ្នឹងហើយហ្នឹងហើយឯងបងប្អូនឯងចែកឲ្យពូនតោដុកហ្នឹងលោកវិហាអ្នកប្រមូលសម្រាប់ហ្នឹងហើយហ្នឹងហើយបើសាហ្នឹងហើយឯងនិយាយចៃលោកអ្នកលោកម៉ាស់ហ្នឹងស្អាតចៃលោកម៉ាស់ដែរហើយកំពុងគិតថាស្អាតនឹងចៃនេះគិតអត់ចឹងណាចាបងសំខាន់រៀបឥឡូវរៀបហើយសិនខ្ញុំមកប្រាំកន្លះមកមកជើងមកធំទៀតហ៎មកប្រាំកន្លះទៀតណាអានេះតិចបងប្អូនបងប្អូនអានេះរួមទៅ 25% ទេមក6 មក 6 ហ្នឹងហើយឥឡូវត្រង់ខាងនេះបរិយមកជើងទៅហ្នឹងហើយក្រុមខាងលើនេះទៅយប់នេះទៅយប់ហ្នឹងហើយយើងចែកពីរក្រុមណាព្រោះនឹងគេឡើងទៅបើជិះគេរៀនអូយក៏អត់អូអត់មានប្រកែកទេចង់រៀនថែមទៀតទៅអត់លេងលើដល់បងប្រកាសរបស់ហ្នឹងចារួមអ្នកមកហៀបនេះសិនតែសមាជិកតំណាងចែកបោះសម្រាប់សំជាទាំងអស់ណាមែនតាអ្នកធ្វើចាំមកខននេះអត់ធ្វើដេកលក់សួរហ្នឹងហើយមិនធ្វើវាមិនចេះជួយគេអ่าបិទធ្វើគេធ្វើយកល្បីអូយកយល់អឺបិទមួយនិយាយដល់ណាហ្នឹងហើយបើខ្ញុំអត់ធ្វើធ្វើតែគេហ្នឹងយកមកមកតែខ្ញុំគាត់ចង់តែហ្នឹងចេះអរគុណបងប្អូនដែលយកយល់នេះជាវប្បធម៌នៃការចែករំលែកជាសុខបសុខបង្ហាញរូបភាពល្អជាជាបង្ហាញរូបភាពអាក្រក់ជានេះចង់ចាស់បាយគ្នាហ្នឹងហើយចាស់
នឹងចាំមកថាចាំមកទៅទីហើយញ៉ាំយល់លឿនណែគណៈកម្មការបានកំណត់ទីហើយញ៉ាំទៀតកូនខ្វល់ឬកូនចាំហ្នឹងឯងអូនពេលខ្លះយើងគិតមុនហ្នឹងគាត់និយាយមុនហ្នឹងគាត់និយាយថាបើល្អមែនមិនចៃតាមផ្លូវចឹងអីចៃមិនវិញវិញចៃតាមលូអីចៃតាមលូមែនថតតែមឹងគាត់ຕົកនេះយើងហងឯងខ្ញុំថតតែមឹងគាត់ຕົកគាត់ជលជលឆ្ងល់ល្មមបតាសំខាន់រកកលាយចៃល្អជាទីទៅមកចៃលើផ្លូវកំពុងចរាចរណ៍បែបនេះមិនគួរទេមើលទៅដូចមិនមែនកំពុងចៃទេកំពុងតែចង់ល្បីច្រើនជាងឈ្មោះឯគេនារដីនារដីនេះអស់ច្រឡំមកខ្លួនឯងច្រឡំកាត់យកនេះណែហើយមានតែជេពួកនេះពួកអីពួកមីចោលល្បីនេះឈ្មោះគាត់ហ្នឹងអឺណៃហ៎ឈ្មោះគាត់ណាបងនឹងគាត់ធ្វើការសម្ដែងគាត់មិននិយាយហ្នឹងណ៎ក៏ចឹងដែរតើបងអូនបងធ្វើការសម្ដែងគាត់មិនអញ្ចឹងហ្នឹងហើយគាត់ទៅម្នាក់មិញគាត់ថាមិនគួរចែកតាមឲ្យចែកមិនចែកលូមែនចែកលូមែនអត់ជល់អត់ជល់អូយបើគេធ្វើម្នាក់ល្បីគេធ្វើម្នាក់សង្ងំសក់ហ៎វាហ្នឹងហើយងាប់តែគេវាថតជួយគេឥឡូវវាក៏វាមិនជួយទេថតទៀតចាំតខអូយចូលសោះមកលោកអីលោកជឿមិនខ្វល់ទេបងប្អូនអត់ខ្វល់អរគុណបងប្អូនអត់ខ្វល់ទេតកោះឆាប់តមងអរគុណចាលាហៃកាអរគុណលឿនបងកុយស៊ីណូសំកាត់សារនៅទីរបស់ក្មួយចាអរគុណម៉ាក់មីងអរគុណចាអរគុណបងប្អូនអរគុណឥឡូវបងប្អូនមានមកជួយណាចាណែកូនជួយកំសត់ចាហ្នឹងហើយនេះគាត់ friend ក្នុង Facebook ចឹងហ្នឹងគាត់មកជួយចឹងបងប្អូនអ្នកតែគាត់មើល live ហ្នឹងអាចមកជួយបានដូចគ្នាណាចាអូយម៉ែមកមកណែគាត់និយាយថាបើគេគាត់និយាយមិញគាត់និយាយចឹងណាគាត់ថាបើចង់ចៃបើប្រកាសមែនមិនចៃតាមផ្លូវចឹងទេចៃណាបងចៃមកផ្ទះមួយថ្ងៃអីឯងចៃក្នុងផ្ទះមួយថ្ងៃអឺគាត់ថាអញ្ចឹងមិញគាត់ខមមិនទៅយើងចៃម៉ាស់តាមផ្លូវហ្នឹងណាគាត់ថាបើសិនជាល្អមែនមិនចៃតាមផ្លូវចឹងឯងចង់ល្បីអីចៃមិនបាទមកដាក់សួរបួសួរចៃមកផ្ទះមួយថ្ងៃហ៎សគ្រូតអើយសគ្រូតមុនហ្នឹងទៅថាមិនវិញអើបែបណាโอเคน้าแม่ต้องใช่ไหมนั่งตาต้องอ้อนแจมแจแจมมับคิดว่ามันจังแจมมับคิดว่ามันจังใหญ่ติดของป้อนป่ะแล้วจะชุบขวายไปก่อนป้อนนะพวกก่อนมันจัดบอลเต้พวกก่อนใหญ่นั่งโปเตอร์นั่งก่อนมันจัดบอลเต้ก็จังมาเต้เต้นะចាក៏នៅបងក៏យោថាកុំខ្វល់សម្ដីឆ្កែបងប្អូនខ្ញុំមិនជេរគេទេខ្ញុំនិយាយតាមសម្ដីគេបងប្អូនណាល្អណាស់បងបងអូយអរគុណច្រើនហ្នឹងហើយសម្រាប់ខ្ញុំជួយឲ្យម៉ាស់យើងបាច់ចាប់ពាក់ទៅពេលហ្នឹងទេណាបងប្អូនអើចង់ទៀមហ៎សុបាយអត់ពេញចិត្តធ្វើអត់ពេញចិត្តហោមួយមើលធ្វើល្បីណាគេ
យើងធ្វើដើម្បីប្រជាជនខ្មែរយើងទាំងអស់គ្នាធ្វើដល់អ្នកគាត់អត់មានថវិកាណោះហ្នឹងហើយចាបងប្អូនអង្គើល្អគ្រប់ត្រូលចាបងប្អូនហ្នឹងហើយយើងសង្កេតបង្ហាញណាទស្សនភាពរូបភាពអង្គើល្អណោះព្រោះយើងបង្ហាញយើងមិនតែបង្ហាញរូបភាពកັບចាក់ណាជាបញ្ចោគ្នាណាអញ្ចឹងយើងបង្ហាញរូបភាពតែល្អល្អស្បៃខ្ញុំឡាយម្សិលមិញនេះណោះឃើញតាមប្រជាជនកូរ៉េទៀតអញ្ចឹងណាអញ្ចឹងការធ្វើ live video នេះមិនមែនធ្វើជាមុខយកមកទេជាការបង្ហាញអំពើការធ្វើល្អទៅឲ្យគេបានឃើញច្រើនចា៎ហ្នឹងហើយស្បៃម្សិលមិញគាត់យើងរៀបចំម៉ាស់ហ្នឹងបងប្អូនជនជាតិកូរ៉េហ្នឹងហើយចាំនេះមកចេញយើងនិយាយនេះបងអើយឡើយមកឡើយមកអីនេះឈិនដូរមួយសិនឯងមកទៅនងទេបងអើយតាមមើលមកមកមកដល់ទៀតនងចាំមកមកអូអូជឿអត់ស្អីមកនងចូលចាំមកវិញសួរគាត់ទៀតឯងមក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 ចាំមកលើអមមកលោកធំណាស់កាមេរ៉ាគួរមកមើលគួរមកតាមមកណាជូនបងបងបងអូនណាជូនបងបងថ្ងៃស្អែកខ្ញុំចែកឲ្យណាតាមដល់គ្នាថ្ងៃស្អែកបានចែកតាមទៅបងចែកមិនអត់ឃើញបន្តអានខមមិនបងបន្តទៀតណែបុកកុំខ្វល់ពីសម្ដីពួកគាត់បងអូនឯងនិយាយរួមបងអូនឯងប្រស្អាចចង់ចៃប្រយុទ្ធខ្មែរទាំងអស់ហ្មងបើសិនជាអាចណាតែកម្លាំងអត់ដល់កម្លាំងអត់ដល់បងអូនណាកម្លាំងជាងអត់ដល់សំខាន់យើងធ្វើហ្នឹងឯងបងកុំខ្វល់ពីសម្ដីពួកគាត់ហ្នឹងឯងសំខាន់យើងធ្វើអំពើល្អអញ្ចឹងណាយើងចិត្តបង្ហាញរូបភាពល្អល្អតើបើសិនបីមិនសាមញ្ញឯងការឡាយតអូនមិនដឹងដល់ខ្មែរទេមកដឹងដល់បងប្អូននៅប្រទេសកូរ៉េនេះជិតកូរ៉េគាត់តសើរនៅជិតខ្មែរយើងដែរអញ្ចឹងហ្នឹងហើយអញ្ចឹងគឺយើងធ្វើនេះគឺយើងចៃរំលែកព័ត៌មានរូបភាពល្អល្អនៃការធ្វើមនុស្សធម៌ទៅដល់បងប្អូនទូទាំងពិភពលោកឲ្យគេបានឃើញណាអញ្ចឹងសូមបញ្ជាក់មកម្ដងទៀត
សូមបញ្ជាក់បងទៀតបងណាតែពីជ្រៅគឺបងប្អូនមួយចំនួនធំស្ថា 90% ដែលគាត់ដឹងហ៎ក្រុមមនសម្រងធម៌ជាតិវប្បធម៌ដែលយើងគឺធ្វើជាទូទៅហ្មងគឺវប្បធម៌ប្របីប្របីណីហ្មងណាប្រចាំក្រុមមនគឺការចែករំលែកនិងការជួយគេហ្នឹងណាវប្បធម៌របស់ប្របីណីរបស់ក្រុមហ៊ុនមានមិនធ្វើជួយចែកម៉ាស់ទៅពេលឥឡូវហ្នឹងឯងគឺយើងជួយតាំងពីដើមហីណាហ្នឹងហើយអូនបងនឹងបានខ្ញុំបងអើយគ្មានតែគេសកម្មដល់ខ្ញុំទេចង់បានប្តីហ៎ចង់បងពេលហ្នឹងអើយបងហ៎ចាសុំកសោផោបនដែលខ្ញុំធ្វើនេះណាជួយខ្ញុំចាប់បានប្តីប្តីខ្ញុំឲ្យរល្អពេកហ៎ធ្វើជី517អមានផ្ទះបរិ10ហើយពេលចូលទៅដងខ្ញុំហើយពេលទៅដងខ្ញុំវត្តពោះខ្ញុំ2លានអត់3លានដុល្លារណាបងអូនថាគាត់ចាំតើទៅទេបងអូនអើយល្អវៃល្អម្លេះល្អពិសេសល្អចេះអូយល្អតែកំណត់ល្អតែចិត្ត8ល្អទាំងអគាត់ដាក់កំណាប់ឲ្យយើងណាមកអានកំណាប់អបងពនរឿងគាត់ថាអញ្ចេះល្អវៃល្អម្លេះល្អគុណពិសេសល្អចេះលោកលីល្អទាំងកំណត់ល្អទាំងប្របីល្អទាំងសំដីល្អគ្មានអ្វីតោះហូមួយអូយអរគុណបងសំឡាញ់អានថនអានអូអានងថនយ៉ែមកយ៉ែវិញពាក្យនេះពិតជាចាក់ដោតណាស់បងសំឡាញ់អត់ទេបើចៃហ្វ្រីចាម៉ាស់នេះមិនលួបងណាចៃហ្វ្រីស្នាប់ចិត្តអត់លួបអីបើចៃហ្វ្រីអំពើល្អតែងតែបាត់តែងតែបាត់បងបើយើងមិនយកសំដីមកដាក់ក្នុងហ្នឹងឯងបងសំឡាញ់អឺនិយាយរួមទៅម៉ាស់នេះបងខ្ញុំឃើញថាប៉ុណ្ណឹងមិនប៉ុណ្ណឹងឯណាម៉ាស់គឺច្រើនជាងនឹងទៀតនេះ 25% ឯងម៉ោង6កន្លះចូលថែមទៀតណាព្រោះយើងចាយទៅដល់5យើងចាយ100,000ម៉ាស់បញ្ជាក់បងណាអឺយប់មិញយើងរៀប50,000ម៉ាស់យប់មិញណារៀបម៉ោង3ភ្លឺបានហើយ50,000ម៉ាស់យើងចាយព្រឹកមិញអស់ហើយអញ្ចឹងឥឡូវយើងបន្តរៀប50,000ម៉ាស់ទៀតសម្រាប់ចាយថ្ងៃស្អែកនៅតាមផ្លូវម្ដងតែនឹងអត់តន់នឹងអាចចាយមិនទេស្អែកហ្នឹងកិនចាញ់បងតែស្អែកយើងរកគោដៅស្រាប់ហើយគោដៅចាយជូនលោកតាស៊ីក្លូអ្នកគាត់លក់ហូចតែលក់តាមផ្លូវអ្នកប្រមូលសម្រាមអីហ្នឹងណាណងចៃមិនអត់ដឹងទេជឿជីស៊ីក្លូចៃថ្ងៃដូចគេមិនទៅដឹងជឿជីស៊ីក្លូអបអរជាបងមើលឥឡូវបងសិនសិនជាបងបងទាំងគ្នាណាអ្នកមើល4ខែជី4នេះអឺបងជួយទីមើលស្អែកហ្នឹងខ្ញុំមានកម្រោចចៃតាមផ្លូវតែគួរចៃបែបមិនល្អសុំជបបងម្នាក់មួយមកព្រោះគាត់អត់ចាញ់ទេដល់តែគួរចៃមិនល្អអញ្ចឹងណាតែយើងមានកោដៅកោដៅរបស់យើងចែកជូនលោកតាស៊ីក្លូអ្នកប្រមូលសម្រាមអ៊ំអ៊ំគាត់លូលីហាណាតែគាត់លក់តាមចាំគាត់ទីតោះអត់ហ្នឹងណាអ្នកប្រមូលសម្រាមអីចឹងទៅតែយើងមិនដឹងថាយើងគួរចែករបៀបម៉េចបងប្អូនជួយឲ្យយោបល់តិចមកបងប្អូនហ្នឹងហើយយើងគួរចែកមិនយើងធ្វើម៉េចគាត់ឲ្យកុំឲ្យវាញ៉ែញ៉ៃអញ្ចឹងណានិយាយអញ្ចឹងណាបងប្អូនគិតតិចមើលជួយគិតអូនតិចមកអូនគិតអត់ចាញ់ហ្នឹងហើយចាបងពើលំសាក់សុនហ្នឹងហើយព្រោះថ្ងៃនេះយើងចែកមកកន្លែងឯងអញ្ចឹងអ្នកគាត់មកយកគាត់ស្រួលគាត់ជីកកាត់គាត់យកគាត់មកយកអីចឹងណាហើយស្អីពួកខ្ញុំមកចង់ចែកមកកន្លែងនេះចង់ដើរចែកវិញពិបាកច្រើនអញ្ចឹងណាតែមិនដឹងគួរចែកមិនអញ្ចឹងណាដូចចុះកាមមុនតែចែកអំណោយតាស៊ីក្លូកាលហ្នឹងជីស៊ីក្លូដើរចែកកាលហ្នឹងណាជួយនឹងហ្នឹងឯងជួយខ្ញុំថោះចៃបើមៀណាជួយអត់ដល់ភេទជ្ជាហ៎អីគេគាត់ទុំរស់យោនេះគឺជាគេអត់ជ្ជានេះគឺជាគេ
មានខ្មោចិត្តលឹមមួយជិះគេជិះhello អត់ដឹងចៃទេបងប្អូនជួយកឹកគ្នាទេចុះភ័យសេអូនបាត់ទៅណាហ្នឹងវិញចៃតាម stop ចៃជីស៊ីក្លូក៏ល្អដែរហ្នឹងហើយអឺប្រហែលថ្ងៃមុនហ្នឹងខ្ញុំចៃអង្ប៉ាដល់តាស៊ីក្លូខ្ញុំជីស៊ីក្លូដែរចៃអញ្ចឹងណាតែរៀងប្រហែលដែរអញ្ចឹងហ្នឹងអូណាស់ដែរអ្នកគាត់ហ្នឹងហើយបងបងទីតាតើទៅអង្ប៉ាទីចៃចៃនៅភ្លើងស្តុបឬចៃនៅតាមផ្លូវដែលមានទីប្រជុំជនអអគាត់ថាចៃនៅតាមស្តុបនឹងទីប្រជុំជនចៃនៅតាមស្តុបចៃនៅតាមស្តុបអចៃតាមស្តុបជីស៊ីក្លូចៃក៏ល្អដែរជួបចៃបានល្អបងប្អូនហ្នឹងហើយវាដាចៃវាអាចបង្កស្ទះផ្លូវគេអញ្ចឹងប្រហែលអញ្ចឹងបងប្អូនណាប្រហែលបញ្ហាហ្នឹងណាចង់និយាយអញ្ចឹងណាដូចខ្ញុំខ្ញុំបងប្អូនអញ្ចឹងប្រហែលណាហើយបើថានិយាយរួមទៅគម្រោងមិនចង់ចៃប៉ុណ្ណឹងតែអាចចៃឲ្យគ្រប់គ្នាបានបងប៉ុន្តែកម្លាំងយើងអត់ដល់យើងខ្សោយកម្លាំងចៃទេបងប្អូនណាគាត់ត្រៀមចាំប្រហែលថ្ងៃហ្នឹងពួកគាត់ដូចចង់សេះសើទៅជីតុកតុកចៃវិញអីជីតុកតុកឬជីស៊ីក្លូស៊ីក្លូតុកតុកវាអាចស្ទះផ្លូវដែរអាឡើងចេះស្អាយចៃគ្នាទៅនៅតាមស្តុបខ្លះអញ្ចឹងវាចូលដល់ចៃតាមចូលដល់ចៃតាមផ្លូវហ្មងអញ្ចឹងមកប៉ាត់ជីល្អចៃជាក្រមអចៃជាក្រមតាមកោដៅអូខេអញ្ចឹងដាក់កោដៅចៃណោះតាមផ្សារបងហ្នឹងចាបងអំពើល្អនឹងបងយើងហូបបងសំឡាញ់រំភើបមែនពេលចៃម៉ាស់ហ្នឹងអំពើល្អតាមផ្សារសាចាអរគុណបងសំឡាញ់បងប្អូនអធិស្ឋានបងខមមិនច្រើនពេលថាតបតនបងណែចៃពេលបងប្អូនយើងឈប់ stop ក្រហមក៏ល្អដែរចាបងចាចាំអុយចាំមួយចាំដៃចាំដៃក្មួយខ្ញុំជិះវាមិនកាត់បងចាំដៃក្មួយខ្ញុំណាយើងចៃក្រោយស្តុបពេលកំហងយើងចៃដែរហ្នឹងហើយហ្នឹងហើយចាំយើងចៃតាមស្តុបកំហងហ្នឹងចៃសើតាមសាលាផងបងចាអូនសំឡាញ់អាយ៉ាទៅអត់មានសារីហ្នឹងអូសាយ៉ាទៅមានសារីហ្នឹងសំឡាញ់ហ្នឹងហើយអរិយចៃតាមស្តុបទៀតណាចៃតាមស្តុបហ៎ត្រូវការកំហងជុំសបស្អីណាអ្នកខ្លះឲ្យមកហើយមកទៀតចៃនឹងស្តុបមកចាំចាហ្នឹងហើយចៃនៅក្រៅសវណ្ណគេរុំតតតាំងទីតាំងកន្លែងណាបងតតច្បាស់អញ្ចឹងណាតែបើយើងចៃតាំងសវណ្ណណាចុះបើចៃតាមស្តុបប្រចិនតាស៊ីក្លូវិញក៏សើបានហ្នឹងហ្នឹងហើយចៃស្តុបតាស៊ីក្លូក៏បានហ្នឹងតែចាំស្តុបអត់កើតទេយើងចៃយើងមិនចៃអ្នកតោឯងយើងចៃអ្នកអត់អ្នកអត់បងប្អូនហ្នឹងហើយនេះទៅសម្រាមហ្នឹងហើយគួរថ្ងៃនេះយើងចៃដល់បងបងក៏ជិះម៉ូតូតាមផ្លូវហើយហីអញ្ចឹងគោម្ដងរបស់ពួកខ្ញុំស្អែកគឺខ្ញុំចៃទៅដល់លោកតាលោកយាយណាលោកយាយតែគាត់ដើរគោម្ដងរបស់ពួកខ្ញុំធំហ្មងហើយស្អែកហ្នឹងណាទី1លោកតាស៊ីក្លូណាដូចខ្ញុំនិយាយតែដែរអញ្ចឹងខ្ញុំសពចៃអំការខ្ញុំទៅចៃលុយអង្ប៉ាគាត់មួយថ្ងៃមិនសួរតាឲ្យឲ្យឯងទៅបានមួយថ្ងៃប្រហែលតែកូនអើយថ្ងៃខ្លះ20000ថា10000ថាដាច់បាយក៏មានដែរអញ្ចឹងណាដល់ពេលឥឡូវម៉ាស់វាឡើងថ្លៃម៉ាស់1 3 40000ចុះក៏មានលុយថាទិញប្រើអញ្ចឹងក៏ម្ដងខ្ញុំស្អែកខ្ញុំចែកហ៎ចែកតាមផ្សារខ្ញុំចែកតាមផ្សារនេះទុកប្រហែលមិនចែកហ្នឹង
ខ្ញុំដូចឡានវាឆ្ងាយឆ្ងាយខ្លាំងទៅហ៎អូហ្នឹងហើយហ្នឹងហើយឡានឆ្ងាយឆ្ងាយណាស់គាត់អត់ហ្នឹងហើយហ្នឹងហើយមិនចៃលុចចាប់ព្រួយហ្នឹងហើយមិនចៃលុចចាប់ព្រួយមិនចៃលុចចាប់ព្រួយចាប់ព្រួយមានហើយហ្នឹងហើយបងរំតើគោម្ដងស្អីយើងសម្ដៅទៅមុនគេគឺលោកតាស៊ីក្លូលោកតាហ៊ុនតូដូបតាស៊ីក្លូតាហ៊ុនតូដូបអ្នកម៉ាក់មីងណាតែគាត់លោកលីហាបងបងប្រមូលសម្រាប់អីចឹងណាយើងសម្ដៅទៅគាត់ឯងស្អីយោតែមិនដឹងបិញគិតចៃខ្ញុំបងតែដល់គោដៅយើងទៅគាត់ហីព្រោះយើងអត់ចៃតាមស្តុកទេព្រោះបងអូនខ្លះគាត់មានលុយទិញប្រាហើយអញ្ចឹងណាជឿចៃទៅអ្នកអ្នកដែលគាត់អត់អញ្ចឹងណាបងប្អូនអូនសម្លាញ់ចង់ទៅណាបើចង់ចៃគ្រប់ខាច់ក្រងនឹងបើមានចង់ណាអូនតែកម្លាំងអត់ដល់បើណាកម្លាំងយើងទៅអត់ដល់អូនណាប្រអាចង់ចៃប្រជាជនខ្មែរយើងទាំងអស់តែកម្លាំងអត់ដល់បើមានណាអូចាអរគុណអូនសម្លាញ់នឹងឲ្យអូនចង់ណាបើមានចង់ចៃគ្រប់ខាច់ក្រងអូនសម្លាញ់ចង់ណាបើតែកម្លាំងទៅអត់ដល់អូនបបោបញ្ជាក់ណាម៉ាស់នេះមិនមែនប៉ុណ្ណឹងទេណានេះគ្រាន់តែ 25% ទេនៅសល់ 75% ទៀតចាអរគុណអ្នកម្ដាយអរគុណទឹកចិត្តល្អណាស់កូនម្ដាយអរគុណអ្នកម្ដាយអំពើល្អមិនសាប់សុនបងចាសុខលាភអរគុណអូនសំឡាញ់ចៃអីសោះអត់ហូស្អីគេទឹកក៏សរៀនបងណាប់ចិត្តយ៉ាប់ចៃអូនអូនខ្លះគាត់អត់សូវចេះពាក់ម៉ាស់ទៀតចឹងក៏ដៅយើងធំបោះស្អីយើងចែកជូនដល់លោកតាលោកយាយដែលគាត់ក្រខ្សត់ចឹងណាបងបងដែលគាត់នៅតាមផ្លូវយើងចែកជូនគាត់អរគុណច្រើនចំពោះការស្លាញ់ចូលចិត្តល្អណាស់ចែកម៉ាស់មិនចិត្តមេត្តាចែកស្តុបបន្តចែកស៊ីក្លូនឹងតែគាត់ថាតាមស្តុបហើយខ្ញុំអត់សឹកអត់ចែកវិញទេបងព្រោះតាមស្តុបតែគាត់ជិះម៉ូតូជិះឡានគាត់មានលុយតែហីក៏ដៅធំផងគឺយើងចែកដល់លោកតាស៊ីក្លូមកអមដែលគាត់លក់ឲ្យបានតាមចាំផ្លូវចឹងណាហ្នឹងហើយអរគុណច្រើនស្នាប់ចិត្តមិនតបបងសម្លាញ់អធិស្ស្រ័យបងខមមិនច្រើនពេកណាប់ចិត្តសូមមកអ្នកឡាយតិចអូហួយអូយមកអ្នកឡាយមែនអ្នកឡាយស្អាតខ្លាំងហើយនេះនេះអ្នកឡាយអ่ะស្លាញ់បងអរគុណច្រើនអូនអរគុណច្រើនពើមីចែកក្រោយសវណ្ណាទៅចាអូនសម្លាញ់ចិត្តល្អណាស់បងអរគុណច្រើនបើនិយាយរួមទៅបងប្អូនគុំណងខ្ញុំចែកពួកខ្ញុំចែកស្អីគឺចែកជូនដល់លោកតាស៊ីក្លូចូលនិយាយលោកតាតែគាត់ក្រអត់អញ្ចឹងណាគុំណងខ្ញុំគឺខ្ញុំចែកតែគាត់ហ្នឹងចឹងអីចឹងណាចែកចែកអាំងអីគេចែកអាំងខ្ទិះដូងមែនចែកអាំងខ្ទិះដូងចែកអាំងអីគេអាចែកអាំងមានខ្ទិះហ្នឹងមែនអូយ៉ាងម៉ាត់មើលស្លាញ់បងឡាអរគុណច្រើនអូតែអត់ពីគ្នាបើម៉ាត់មើលអូអាហ្នឹងគេមានទឹកចលក់ទៀតអអត់ដល់ក៏ដល់ក៏ញ៉ាំដែរបើចង់មកមុខញ៉ាំណាគាត់ថាចៃកម្មកសម្បងផងអត់លុយចាដល់អាចៃបងបងហ្នឹងហើយស្អែកចៃបោះបងកម្មកសម្បងដែរហ្នឹងហើយតែបងនឹងបងនឹងលោកម៉ាសប្រវត្តិបងប្រាប់ជួយវិញមកបងណាបងប្រាប់មិញបងសម្លាញ់ហ្នឹងហើយស្អែកយើងចៃកុំដងយើងណាជឿចៃដល់លោកតាលោកយាយណាតែគាត់ទៅតាមផ្លូវដល់បងបងកម្មកតសំឡងអញ្ចឹងបងញ៉ាំអីហ្នឹងមើលចាបងបងកម្មកតសំឡងហ្នឹងសិសិភេងសិសិភេងមានឡងសិសិដុំមានដាក់ដាក់ខ្លួនប្រហែលអញ្ចឹង
មែនណាលោកបងសអូយទៅអីពីលេងអាចទៅចែកតែឆ្ងាយពេកសំសំអីគូឡានណាមិនសំសំអរគុណច្រើនអូយសែមបាល់បងសំឡាញ់យូរចែកបងប្រអាចចែកគ្រប់ខាច់ក្រុមខ្មែរណាចែកដល់ទីណាតែកម្លាំងទៅអត់ដល់និយាយមែនទេបងកម្លាំងទៅអត់ដល់បងខ្ញុំនិយាយមែនចាចង់អូយសុកណាចង់មកជួយដែរមកមកបើគឺមកមកអូនកំពុងរកចង់រកអ្នកជួយសบายអីគ្នាយើងសោយអីសบายអត់គ្នាយើងសบายខ្លាំងអត់ពេញចិត្តធ្វើអត់ពេញចិត្តហោទៀតសោយមកសោយអីទៅលេងបងវ៉ៃហោចេញមកណាបងអូនដឹងមិនអត់ជួយបាញ់ពួកគាត់ទៅរៀបតម៉ោង3ភ្លឺងើបពីព្រលឹមឡើងមកចែកទៀតមិនដឹងតែបើចែកចោលភ្លាមមហៀបចាំទៀតបើគិតមើលអត់បានគេគេគ្រប់គ្រាន់អីខោទៀតទៅមិនរួចទេតែនេះយើងបញ្ជាក់មកផងណាយើងធ្វើនេះដើម្បីបងប្អូនយើងទាំងអស់គ្នាណាចាជូនពរចៅអូននឹងក្រុមការងារឲ្យជោគជ័យគ្រប់យ៉ាងចៅអូនណប់ចិត្តអរគុណច្រើនអរគុណច្រើនវិជ្ជាការណោគេជូនពរចាអរគុណច្រើនបងអឺស្អែកនឹងយើងចែកទៅតាមផ្លូវបងប្អូនអឺយើងចែកសរុបថ្ងៃនេះថ្ងៃនេះនិងថ្ងៃស្អែកគឺ100,000ម៉ាស់យប់មិញហ្នឹងរៀបចំដល់ម៉ោង3ភ្លឺ50,000ម៉ាស់ចែកព្រឹកមិញអស់ហើយនៅមុខក្រុមហ៊ុនសម្បត្តិធម្មជាតិផ្លូវ271ឥឡូវយើងបន្តរៀបចំ50,000ម៉ាស់ទៀតសម្រាប់ចែកនៅថ្ងៃស្អែកណាសុំមកមុខស្រីមូខ្ញុំធ្វើដែរបងចាអូយមកមកអូនចែកអ្នករងចាក់ចាបងនេះមុខស្រីមូអ่ะតែនេះតែនេះបងអូនសារេចែកចាចាណាប់ចាចាចូលមកបងចូលមកប្រសាប្រសាតាណានេះគួយចាំមកណាប់ចាណ៎អលីននេះណាប់ចាជើញមកសម្លាញ់ចាបងបងចូលឡាយទេបងឯងចូលឡាយទេបងជាអតិជនស្រ័យគូស៊ីគ្រីលបាទើបចឹងមកថាអញ្ចឹងបងអូនឃើញហ៎មិញហ្នឹងក៏ថាយើងហ្នឹងធ្វើយកមុខយកមាត់ណាមានតែ2នាក់ឯងខមមិនទៅមិញហ្នឹងក៏គេរាប់ពួនគេល្អគាត់មកភ្លាវតែ2នាក់ហ្នឹងទេពេលយើងធ្វើតែយើងចង់ល្បីយើងអត់ធ្វើថាគេមិនធ្វើខ្ញុំវាអត់យល់អត់យល់មនុស្សខ្លះគេហងៃចាំតែខុសពេកហីចាអរគុណមានដល់គេថាអញ្ចឹងឯថាអញ្ចេបងវិជ្ជាអញ្ចេមានមេល្អកូនចៅក៏ល្អដែរកាត់តាមមេហូមអីមើលគេថាមេខ្លាតែកូនឆ្កែគេថាមេខ្លាតែកូនឆ្កែដល់អត់ងាប់ហើយខ្ញុំពាក់ម៉ាស់ឡើងផាអុយប៉ណ្ណបញ្ញាអត់ដែរស្លាញ់បងសិមុំមកគួរស្លាញ់ម្លេះអរគុណច្រើនបងសំឡាញ់ខ្ញុំចង់ទៅដាក់អុយមកមកអូនមកមកសាប់ចិត្តមកមកណាកំពុងតែរកអ្នកចៃជួយហ្នឹងនេះ
ជួនប៉ក្រុមហ៊ុនបងសេអូនិងបុគ្គលិកជួយតែក្តីសុខអរគុណច្រើនបងរដ្ឋាអរគុណបងសំឡាញ់អរគុណបងអរគុណជួយថានចេះជួនប៉ខ្ញុំអ្នកតមានប្តីតមានប្តីខែក្រោយចាបងអាទឹកក្រោយហ្មងហ៎បងអីសាយខ្ញុំស្រួលជប់មកជប់ស្នេហ៍ជួយហ៎ពួកទហនចៃចៃទៅបងនឹងជា Land Rover មកអញ្ចឹងអូសម្រាប់ជីទៅថាអូនសុំម៉ាស់មួយអញ្ចឹងណាទៅឲ្យគាត់ទៅក៏ប៉ះដៃយើងអញ្ចឹងអូអូយអូសុំហើយតាមមើលអ្នកចាញ់ម៉ាស់មួយមកដល់កុំមកខ្ញុំចិត្តល្អណាស់កូនច្រើនស្នាប់ចិត្តបងសិអូនគួរឲ្យស្រឡាញ់បងសិអូនជា Idol ខ្ញុំអូកូនច្រើនណាស់តាអាថាចិត្តល្អទៀតចាអរគុណច្រើនបើល្អណាស់បងសំឡាញ់ចិត្តល្អចាអរគុណបងចន្ទធីអូស្មាតអូដាក់មីក្រូໃຫយវិញលឺជាងល្អណាស់បងមកបងច្រើនចាស្រឡាញ់ចិត្តអូនណាស់ចិត្តអូនចិត្តល្អស្រឡាញ់ចាចុះបងអត់ស្រឡាញ់បងទេហ៎ពិតជាមនុស្សចិត្តធម៌មែនចាបងបើអរគុណបងសំឡាញ់មនុស្សល្អចិត្តក្រោយខ្លាចជាទេពធីតាអូយខ្ញុំនឹងឯងបងអូយបងបងបងគាត់ថាអញ្ចឹងបងគាត់ថាមនុស្សល្អជាក្រខែទេចិតាអូយពូបងពូក៏ហៅតែពូនេះពូខ្ញុំក៏ហៅដែរຕ້ອງមិនចៃបាច់នៅសុខាហ្មងណូចាសុំចៃដែរមកមកបើសុំមួយបងចាមកយកមកដល់ចិត្តបងងូគាត់ស្រឡាញ់ណាអរគុណច្រើនអូនស្អាតចិត្តល្អទៀតអរគុណច្រើនពើមីអរគុណច្រើនស្នប់ចិត្តស្រឡាញ់បងសិអូនល្អចាអរគុណបងអរគុណបងសំឡាញ់អរគុណញួយចាកានេះតម្លៃនេះគឺថា80ដុល្លារជាងពេលអាយដល់តែខ្លួនដល់3ដុល្លារវិញឯងអូចាំមកទៅហើយបងប្អូនមកមើលមើលមើលកោអ្នកលោកចេញបើកើមកអាយអាយលើស្រីពាក់សំអូគេស្រីអ្ហាចេញមកស៊ីពូតែអាយអាយមនុស្សពាក់សំហ្មងហើយចេះឲ្យខ្លួនចេះកើចាំបងកាយនេះតម្លៃគឺថា88ដុល្លារតែពេលអ្នកលោកថា1800ឯងទៅពេលទៅណាអាយ1880ដុល្លារណាយ1880ដុល្លារទៅពេលអាយដល់អាប្រែទៅពេលអាយដល់តែគឺលុយ3ភូមិហ្នឹងហើយឈុំភូមិពាក់ហ្នឹងហើយយីរុំតែអាហ្នឹងគឺ1800ដុល្លារទៅពេលអាយដល់ហ្នឹងហើយដល់ពេលអាយដល់ទៅទិញទៅពេលឃើញអាយដល់អញ្ចឹងណាក៏ discount ដល់3ដុល្លារពេលទៅខ្ញុំទៅអូនថាខ្ញុំត្រូវបងថ្លៃផ្ទះជួលអីអញ្ចឹងទៅឲ្យខ្ញុំ free ហើយថ្ងៃមុនទៅក្រួយពោសាទថ្ងៃមុនទៅក្រួយសាទនៅអូរស័យក្រួយពោសាទហ្នឹងគេលក់មួយឡូម៉ាន10000ពេលទៅទិញគេចុះឲ្យ8000អីដល់ហ្នឹងហើយគេថែមឲ្យ2ផ្លែមួយជា2ផ្លែមកទៀតបងសាច់ចិត្តអរគុណស្រឡាញ់ខ្លាំងណាស់អរគុណច្រើនអូនជឿបងបងស្រក់គីឡូហ្នឹងហើយចាបំណងស្នាខ្ញុំបងប្អូនបងប្អូនជួយធ្វើមូលស្រក់គីឡូទៅចង់បានអីទេចាអរគុណបងសំឡាញ់ទីបងជើញតាមនេះបងសំឡាញ់តាមនេះវិញបងសំឡាញ់តាមនេះវិញបង
ឆាបងអត់ទេវាឆាបងអរគុណបងចិត្តល្អប្រាប់ប្រទៀនពោចាគាត់បងសំឡាញ់ថ្ងៃមុនហ្នឹងខ្ញុំទៅតិចនឹងគ្រូចនៅអូសៃយោនឹងឯងអាគេហ្វ្រីហើយនឹងលួចគេពីផ្លែមកទៀតស្អាតណាស់អូនចិត្តល្អទៀតអរគុណខ្ញុំស្រឡាញ់សិអូនអត់ស្រឡាញ់ខ្ញុំទេហ៎និយាយលេងចាញ់ហើយចាយណាស់បងសូមគាត់ឈឺកមែនតែនចាណាប់ចិត្តចាអរគុណច្រើនបងគេមានកោដែរថាគេកោវៃលើគេមានកោឯងណាទូសាប់ខ្ញុំស្អាតកូនម្ដាយអ្នកណាអ្នកណាស្មិនស្មារសម្ដីក៏អចារហ្នឹងហើយចឹងមកថាមុនហ្នឹងក៏ថាយើងហ្នឹងធ្វើយកមុខយកមាត់ពេលយើងធ្វើពេលយើងមិនធ្វើតែយើងមិនធ្វើពេលធ្វើខុសទៀតក៏ជាមិនយល់ទេគេរំដឹងពាក់ម៉ាកាបងពាក់ម៉ាងជាអត់ចាញ់យ៉ាលឺអញ្ចឹងណាខ្ញុំត្រូវការអានខមមិនបងប្អូនអញ្ចឹងណាបងប្អូនអូយកាលណាយកប្តីអត់តមានអ្នកយកអូនសមូចាក់ដោតខ្លាំងពើមាសសមូចាក់ដោតពើណាមិនចង់យកអូនគ្មានអ្នកយកអូនណាចាហេឡូអូនសំឡាញ់ខ្ជូតម៉ែអរគុណច្រើនបើចែកណាអឺចែកនៅចាំមើលបងបញ្ជាក់ផឹងមិញហ្នឹងយើងចែក 50,000 ម៉ាស់នៅមុខក្រុមហ៊ុនសម្បត្តិធម្មជាតិស្អែកយើងចែក 50,000 ម៉ាស់ទៀតនៅតាមផ្លូវណាជួនដល់លោកតាសិក្លោគាត់ក្រអត់អញ្ចឹងណាបងបកកាយស្អាតស្អាតអរគុណច្រើនអរគុណញោមគ្រប់គ្នាដែលមានទឹកចិត្តល្អជួយចែកម៉ាស់ចាថ្លៃបង្គំនៃគុណថ្លៃបង្គំនៃគុណស្អាតថានិយាយប្រយោជន៍គុំម្ដាយអរគុណច្រើនអ្នកម្ដាយសម្រាប់ចិត្តគុណអរគុណអ្នកម្ដាយអរគុណអ្នកម្ដាយមុខជូតធ្វើស្រឡាញ់ណាចាអរគុណច្រើនអូនមកមកវិញហ៎ម៉ាតាន់អើបងណានៅទៀតមានតែប្រុសចុះតាំងកូនប្រុសគេអត់អូយខ្ញុំស្អីតែចុះតាំងខ្ញុំវិញចាអូននឹងចែមូស្អាតណាអរគុណច្រើនចន្ទ្រីអរគុណច្រើនគាត់ឆ្លាញ់ណាស់ខ្ញុំឃើញចាញ់ញញឹមស្អាតអរគុណច្រើនឆ្លាញ់បងសូមពីបេះដូងចាអរគុណច្រើនស្នប់ចិត្តស្អាតចឹងមកយូរទៀតដល់គូហើយចេះថាស្អាតចឹងមកយូរទៀតដល់គូហើយដល់គូស្អីយូរហើយបងខ្ញុំគូមកផងនេះគូស្អាតពីនឹងមកដល់ដល់គូហើយនងហើយលោណាចាអរគុណបងសំឡាញ់ខ្ញុំឃើញថាអ្នកតែគាត់ចូលរួមត្រេកអរពីយើងធ្វើពើល្អនឹងមានច្រើនមានតែម្នាក់ពីរអ្នកទេអ្នកដែលគាត់ចេញមកគាត់ទៅអញ្ចឹងណាពីច្រើនបងមកជាមួយគាត់
ល្អណាស់បងអរគុណច្រើនស្នាប់ចិត្តចាអរគុណច្រើនស្នាប់ចិត្តអរគុណចាអូនអូខេណាស់មកប្របៃណាចាចាអរគុណច្រើនអូនសំឡាញ់ចប់ធ្វើអីនងប់ខ្មែរជួយខ្មែរចាបងសំឡាញ់អូខេតោះតោះសាវសុំមួយចាបងប្អូនខ្ញុំសូមអធិស្ឋានបងប្អូនណាតសាសូមមួយសាសូមមួយណាជុកអូខេឡើយនេះណាំតែងតែងតែងល្អណាស់កូនច្រានចាបងសំឡាញ់ល្អណាស់កូនសូមបកសាបងអរគុណបងឲ្យខ្ញុំបងអូយអាតណៃចង់បានយកតមកបើបងធីតាចង់កំងអាតែមេបៅនោះហ៎អូចាអរគុណបងសំឡាញ់អរគុណគេចង់ធ្វើមកហើយគេចង់ធ្វើមកហើយនេះមកនេះវិញឈប់ធ្វើល្អបានល្អខ្មែរត្រូវស្រឡាញ់ចាបងសំឡាញ់អធិស្ឋានបងអូនណាអានខមមិនអត់តន់ទេបងសំឡាញ់អធិស្ឋានបងណាសុំមួយផងអូនចាសម្រាប់ក៏អត់ចិត្តក្លោខ្ញុំអញ្ចឹងបងម៉ាស់ច្រើនអត់ច្រើនបើម៉ាស់នេះនៅតិចខ្លាំងអូនម៉ាស់នេះនៅតិចខ្លាំងណានៅច្រើនជាងនឹងទៀតនេះ 25% បងព្រោះយើងចែក 50,000 ម៉ាស់ទៀតសម្រាប់ថ្ងៃស្អែកអញ្ចឹងម៉ាស់នេះទៅបានប្រហែលហ្នឹងតែជាប្រហែល10,000ហ្មងហ្នឹងបងថា10,000ម៉ាស់ចូលទៅសល់40,000ម៉ាស់ទៀតហ៎នឹងងាយឡើងចូល600ដុំទៀតអញ្ចឹងហ៎ចាស្វាគមន៍ចាអរគុណឯកូនអរគុណណាចាអរគុណច្រើនលោកពូសរនអរគុណចាសួស្ដីបងអរគុណបងដែលបានជួយខ្មែរឲ្យចេញអចាបងរីពូសអរគុណបងសំឡាញ់អរគុណជំរងបងអរគុណចាប៉ាអូនតុងហេអរគុណបងនេះគ្នាល្អណាស់អូនខ្មែរជួយខ្មែរចាបងស្រីអូនអរគុណបងសំឡាញ់ម៉ាក់លួយអូនចៃហ្វ្រីប៉ុណ្ណាចៃហ្វ្រីចង់បានណែមកយកមកបើអរគុណច្រើនបងប្អូនគាំទ្រ 100% ចាអរគុណបងសំឡាញ់ល្អណាស់បងស្រីអំពើល្អមិនសាប់សុំទេបងអរគុណច្រើនស្នាប់ចិត្តសុំមួយផងបងចាអរគុណស្នាប់ចិត្តអ្នកខ្ញុំ
តារាប្រចាំក្រុមហ៊ុនណាធំជាបងប្អូនអរគុណបងញៀនអត់ច្រើនទេអូនតិចនឹងម៉ាស់នឹងតិចនឹងម៉ាក់អត់អស់កំងម៉ាក់អត់អស់ទេអាយរូបតំផងដល់ស្អែកហ្នឹងយកដល់ទៅចែកម៉ាក់ឡើងទេយកអត់ដឹងទេចឹងណាបាទគូម្ដងយើងគឺយើងចែកជូនដល់លោកតាសក្លោអឺលោកគ្រូតោកអឺអ្នកមីសក្លោនេះហាលោកបញ្ជូនដាក់ផ្លូវចឹងណាបងបងសូមអរគុណណាកម្មកតដល់ចឹងទៅចឹងណាព្រោះយើងចែកចំនួន 100,000 ណាតែនេះធម្មញចែក 50,000 ណាហើយឯងចឹងណាចាំយើងបន្តស្អែក 50,000 ណាទៀតតាមបងតាមអរគុណចែកអស់សម្លាញ់អរគុណបងតែមកចូលធ្វើឡាយជូនបងប្អូនរបស់ខ្ញុំផងណាជូនបងប្អូនរបស់ខ្ញុំទៅបាយអីគេយើងបាយចាស់បាយចាស់ហូរទីមើលកូនសោយនេះទៅមកសោយឯងមិនបីភ្លឹងមកមិនចាញ់មកប្រើតែលើរៀបនេះមកសោយឯងបងអរគុណបងប្អូនអរគុណខ្ញុំយកចាញ់ទេឲ្យជាមួយនិយាយវិញធម្មតាខ្មោចចិត្តល្អចាអរគុណច្រើនមកមេងចាអរគុណបងប្អូនអរគុណចាំចាអរគុណបងសំឡាញ់គាំទ្របងរីករាយអរគុណច្រើនអូនសូមចូលរួមថ្ងៃចាបងប្អូនចាអ្នកណាស្រីអរគុណច្រើនអូនអរគុណតាអាយមកចែកតាមស្ទង់បងប្អូនចែកតាមស្ទង់បងប្អូនណាក៏មានលុយតិចហើយអូយ៉ាងណាបងប្អូនឡងខ្ញុំចែកថ្ងៃទៅថ្ងៃនេះចែកថាផ្លូវហើយយ៉ាងនេះអូចាំបងឡងខ្ញុំក៏ជួយចែកថ្ងៃទៅខ្ញុំចែកជូនបាទលោកតាលោកជ័យបងប្អូនសង្ឃទីតោះអត់នៅតាមនៅតាមផ្លូវឡងចឹងណាតាមសុំយកចែកទេព្រោះអ្នកខ្លះគាត់មានលុយតិចហើយចឹងណាខ្ញុំតែនិយាយតែឡាយចឹងបងប្អូនម៉ែឥឡូវទិញសាំងឲ្យខ្ញុំ1,000 1,000ហើយអ្នកខ្លះក៏មានតែត្រាប្រឡៃយ៉ាងហ្នឹងទៀតអញ្ចឹងស្អែកពុកម្ដងក៏មើលចែកជូនដល់លោកតាលោកយាយរបស់ទីតួក្រោះអត់បងបងកម្មកតសម្រាប់នេះហ្នឹងណាចែកជូនគាត់មកជួយខ្ចប់មកបងប្អូនហើយអត់មានអ្នកខ្ចប់ទេហើយម៉ាស់នេះតែ 25% ទេបងអូនម៉ាស់នេះត្រជាក់ណាយើងនៅសល់ 75% ទៀតម៉ោង 6 កន្លះដល់ក្រុមហ៊ុនពេលយប់គឺច្រើនជាងនឹងទេបងប្អូនណាម៉ាស់ពេលយប់ច្រើនជាងនឹងទៀតអត់មានអ្នកខ្ចប់ទេឥឡូវពួកគាត់ខ្ចប់ម្សិលមិញដល់ម៉ោង1ម៉ោង2យប់ហ្នឹងគាត់អត់ខ្ចប់ហើយឥឡូវនេះគឺយើងត្រូវការអ្នកវិកខ្ចប់ម៉ាស់មែនបងប្អូនគឺត្រូវការអ្នកវិកខ្ចប់ម៉ាស់មែនព្រោះអីម៉ាស់ពេលយប់ចូលមកច្រើនជាងនឹងទៀតនេះតែ 25% គាត់ចំណាយតិចមែនតើហើយពួកយើងតែមកលេងមួយឆ្នាំលេងមួយឯងចាំតែណាចាំល្ងាចយកចូលជាងនឹងទៀតបងប្អូនព្រោះចឹងទៅដល់តាម 50,000 ទៅចែក 100,000 ម៉ាស់ជួយមិន 50,000 ម៉ាស់ឥឡូវ 50,000 ម៉ាស់ទៀតចឹងណាអូឡាយឡាយអូឈុំអីសោះយូសាឡូជុំម៉ាស់អរគុណចាបងប្អូនអូចាំមកជួយមកអូជួយបងប្រុសគេជួយឯងអូសម្លាញ់ជិះល្អមកជួយដល់ផ្លូវបាទអរគុណបងប្អូនចា៎អូនជួយបងបងទឹកធ្វើអាជីវកម្មរបស់គ្នាអរគុណច្រើនអូនលីបងខ្ញុំតែយកតែមួយតែមកហូបសំឡាញ់
ស្អែកជឿចៃតាមពួកបងតើទៅអត់តាមចៃទៅខាងមកទីសម្រាប់ណាអាមិនខាងយើងតាមឡើងយើងមានប៉ាក់មិនណាហើយហែងសិនមូនបាត់ឆើទៀតណាបងលក់មកថ្លៃណាហើយលក់មកថ្លៃចៃខាងហ្វ្រីហ៎ហើយលក់មកថ្លៃចៃខាងហ្វ្រីតែមិនយល់ថ្លៃទៅហើយខាងហ្វ្រីហើយណោបងប្អូនក៏ទូរណាក៏មកជួយនិយាយបងក៏សួរថានៅណាក៏រមជួយរៀបអូទីចាំបងប្អូនខ្ញុំជួយរៀបបងណាតោះបងប្អូនខ្ញុំមកណាមើលឲ្យជួយនេះបានព្រោះយើងមានពលជំនាញជួយនេះដែរទីតាំងនេះនៅក្រុមហ៊ុនសម្រាប់ខ្ញុំផ្លូវទី71បងអូនផ្លូវទី71ដាក់ខាងក្រុមហ៊ុនសម្រាប់ខ្ញុំទៀតថាចិត្តជួយមកថាចិត្តអើយនេះចំណាយពេលទៅហើយណាលងារមួយពុកកូនទៀតបងអូនណានៅទីណទៀតណាសម្រាប់ចិត្តនៅទីណទៀតពីទៅខ្លាំងតែបងផ្កាយផ្កាយឡើងស្ដីឲ្យពួកចែកព្រីមើលមើលគាត់ចេញខៅបងអីហ្នឹងម៉ែគុំមកចែកព្រីមើលងាប់ហើយអូម៉ែចែកព្រីទៅបងទីណាយកតែមួយឆ្នៃវិញចែកឆ្នៃនឹងឯងវាយកទូមកឲ្យហែហែម៉ែទៅឯងអាយទីខាងហ្នឹងគេរកតាមអូនអត់ខ្សែគុំដល់ពួកយើងចែកហ្នឹងណាយើងចែកតែបើទៅទៅនោះតាមក្លោពួកក៏លុបហ្នឹងឯងបើទៅនេះក៏ដែរពួកអូនស្គាល់ទៅនិយាយតែចំផងតែមិនចែកអាប៉ាហោអត់ទៅទៅក្លោអលើយនិយាយបើចំណងថ្ងៃណាប្រហែលតាកូនអើយឲ្យមកថ្ងៃប្រមើ20000ហ្នឹងទៀតព្រោះបាត់តែថ្ងៃពលាដែរពេលឥឡូវក៏ចាំមកលើតែតែប្រមើលើមួយប្រព័ន្ធប្រហែលទៅដល់រៀនភ័យរៀននេះចាំបងដងអាចនឹងចែកជូនពួកគាត់គាត់មិនលើយកទីម៉ាក់ទេស្មាត់ថ្លៃណាស់ហើយជីតតាមផ្លូវយ៉ាងទៅយ៉ាងឆាប់ខ្លាំងបាទបងសម្លាញ់ម៉ាស់នឹងខ្ញុំទិញម្ដង10000ណាស់ហ្នឹងបងណៃខ្ញុំទិញនឹងថ្លៃអត់ម៉ាស់ម្ដង10000ណាស់ហ្នឹងថ្លៃណាស់ហ្នឹងគេរកទៅខ្ញុំគិតថាគេកោពួកខ្ញុំមកខោផងពួកតាឆ្លាតទេទីនេះតែបញ្ហាពីពីគេនិយាយចាអរគុណបងសម្លាញ់បងបងសម្លាញ់ចូលរួមសម្លាញ់ទៅបងបងរំលងគ្នាណាបងរំលងគ្នាហ្នឹងឯងបងមកតុកាពីខ្វាន់ទៅខ្វាន់លើហាងមកតុកាមើលទៅមកក្រុមបងតែមកតុកាមើលណាបងក្រុមមើលណាស្លាប់ថ្លៃមើល2000នេះទៅដូចនិយាយចាំបង2500ចាលើ1000នេះបង2500ថ្ងៃណាឥឡូវ1000ថ្ងៃចេញអត់ចេញអត់ថ្ងៃដងមួយ3000ហ្នឹងហើយថ្ងៃដង3000ហ្នឹងហើយហើយហើយគឺស្អីអ្នកលក់ចេញតែអត់ថ្ងៃបាត់ណាស់គេជួយគ្នាអត់ទេមិនឆាប់កាត់ចុះតាមឯងនោះហើយចេញមកវិញមកហើយថ្ងៃនោះថ្ងៃចេញមកវិញចាំអពុត្រាបងសម្លាញ់ពុតមិនស្ងាប់ប៉ែមិនស្ងាប់ចាំបាយចាំបាយអស់ចាំបាយខ្លាំងណាស់
វាយណាស់ហ៎ថាតាមកគួយដេញដេញមកនេះអាបងណាំស្មាតែបើត្រង់ខ្លួនអានេះយ៉ាងទៅគេទៅត្រង់ខ្លួនបងខ្សោយมาช่วยล้อผัวจะไม่เห็นพนักงานแล้วนะเมาขโมยลักโจ้ยกลักโจ้ทีจะมาอะไรช่วยมาสมัครแจ้งตามมาเพิ่มพินิจมวยในทางโลกก็สมัครต้องเพิ่มบอลช่วยยังแหลกไปเชื่อหรือเปล่าเป็นนางไปแจกเขาแน่ไปเล่น
សុំបន្លាយសិនចាំពេលល្ងាចបន្តិចមកចូលទៀតចាំមកចូលឆ្លាយម្ដងទៀតព្រោះនេះគេ25%ដល់អស់ហើយនៅសល់ចិត្ត15%ទៀតយ៉ាងណាយ៉ាងចូលទៅឆ្លាយម្ដងទៀតបងប្អូនណាអត់ទីចូលមកបងប្អូនតែសម័យមកកូនឆាប់នេះហើយនិយាយចាំថ្ងៃមិញចៃមហាឡាយតែអស់ហើយទៅឲ្យទេព្រោះសម័យចិត្តទីខាងអូនទៅប្រឡងតាមយ៉ាងនេះយើងមិនអាចណាចិត្តដែរអូមកមកអូបងរត់ជួយអញ្ចឹងអូតែគាត់មានដំណោចង់ជួយដែរបងណាទៅទៅពីមួយក្រុមសម្រាប់សំជាអូយមកទៅទៅវាអូយអ្នកនេះសบายទេហាក់អានមកថតទេអីសោអីឈឺឡើងមិនចាំបាច់ស្រែកស្រែកទូសេមកអត់ក្រុមអត់ដល់ស្រែកជួយដល់អូអាកាទេបងឯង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 តាមឡានតាមខ្លួនហងខ្លួននេះជួយខ្លួននេះសម្រាប់ខ្លួនតាមឡានតាមអពីទៅហើយតែនៅតាមឡានខ្លួនខ្លួនតាមក្រុមទៅមានឡានព្រឹងចាំហើយមកผักมันคือสิ่งใบหัวไปเลยใบหัวที่ผมเลยดับหัวไปน้ำเงี้ยเงี้ยเสียน้ำเงี้ยน้ำมาสตะเอาตาไหลมากเลยบ้องมันยังยังម៉ោង6:00ដល់ម៉ោង7:00ចូលម៉ាក់ទៀតរៀនទៀត
ដែលរីកខាងសាំងទៅលេងមុខបងប្អូននិយាយលេងចាញ់ហើយនិយាយលេងចាញ់ហើយម្នាក់ម្នាក់និយាយលេងចាញ់បងប្អូនសិនហើយសិនហើយមកទៅអឺបុយនឲ្យបុយនទៅទិញអំបោបាញ់កាញ់ញ៉ាំសិនញ៉ាំបោបាញ់កាញ់បុយនទិញអំបោបាញ់កាញ់បុយនសូមស្នាសូមមកអាបុយនមកទៅទៅជួយមកក្រុមរបស់ខ្ញុំជិះទិញអំបោបាញ់កាញ់ឯងហើយតែទិញខ្ញុំផងអរេទិញញ៉ាំទាំងអស់គ្នាចាស្នាមកទៅបុយនមកខ្លួនឯងណាតាបោបាញ់កាញ់ណាបុយនមកស្គាល់ពូពូអើបុយននិយាយថងខ្ញុំទៅទិញហើយជួយកែឈុននេះហើយនឹងបំពើក៏ទៅទិញថងតាចាស្ដាប់សូមមកខាងតំជួនតាមទៅទិញបងអើបុយនណាបាត់ហើយបុយនបុយនទៅណាអរសាអរសាបុយនចាស់នេះមើលចាំបងតាទៅដល់បុយនចាស់នេះលឿនខ្ញុំភ្លេចតាឆ្វេងហើយភ្លេចបុយនមែនតែខ្ញុំភ្លេចខ្លួនឡើយសិលីហៅបុយនទៅទីតែហៅបុយនទីម្ដងគេអើបុយនចាទីនេះអើបុយនទៅណាបុយនទៅណាបុយនទៅតាមខាងស្អាតហ្នឹងចាំបងប្អូនណាមក6ដុល្លារ7នេះរៀបមកតវិញណារៀបតែខ្នាតធំមកលោកនេះតិចឡើយ100ទេចាំមើលដាក់ប្រកតទីខាងទៀតចាំបងតាមនេះអាចជួយទីបានណាហើយតាមនេះជិះមួយក្នុងមកខាងទៀតពុកឯងពុកឯងបុយនមកហើយបុយនអូនេះបងតែអេឌីនជួយខលិកកោសណាទទួលលេខកោតពូរាប់គ្នាយើងម៉ាណែរាប់គ្នាយើងម៉ាណែពេលណាគេខ្លាញ់ញ៉ាំបបបាញ់កាញ់បបអីប្រាក់គាត់រកកោតចាំអរគុណបងអូនជាសាគាត់បងបងអូនជួយបងណាហើយបងអូនជួយបងខ្ញុំបងជួយខ្ញុំបងថាបងបងក្រឡាបងវិញណាជឿទៅបងនេះតែមកបានមកសម្រាប់នេះទៅបងបានទៅរូបតោះមើលបានប៉ុណ្ណេះពូកាត់កាត់ដឹកបុយនកាត់បុយនកាត់វិញខ្ញុំភ្លេចហើយបើបានពូខ្ញុំទៅខាងនោះខាងនោះកាត់រាប់គ្នាម៉ាណែហើយប្រាប់បុយនទៅបងធត្រាមកមកបងសុផលម៉ាក់ម៉ាក់សុផលស្ដីបងមកស៊ីថាស្ដីបងខុនផោសុស្ដីសំទោមិនប្រាប់សំទោប្រាប់មិនកែស្ដីបង
กระดาษท่องติดมือปู่กระดาษท่องติดมาให้ซัวเต้าปีนาเกล้าหมอบกระเนียเต้ามาเนี่ยเขาบอกไม่แข็งเขาบอกไม่แข็งไอ้เยอะเลยกระมปนในอ่ะเยอะเลยเนี่ยกระเลยอ่ะบอกว่าเราเนี่ยหวานแค่ไหนปีนาเกย์ยำไอยำไอบอกว่าแค่ไหนยำบอลโลบอกบังกันบอลโลบอกบังกันอะไรอะไรอะไรตื้อกลายมวยอะอะไรนี่อะกลายตู้ตะปงเนี่ยปูเตอร์มวยกูห้างมันตื้อกลายนั่งสัวกูไม่ปับปูตะช่างไงปูแอบโอนต่อปีนาแกงยามบอกแล้วบอมโอนเนี่ยเมื่อไรหกบอลไปตู้ปูอะไรนะตื้อตื้อบอตัวตะปูนั่งไงอ๋อตะปูนั่งไงตื้อกับแบงปูไอ้ไม่อยู่กองใบอยู่ลางตะตะมาก่อนอันเนียงอันเนียงอยู่ลางตื้อดักบอยาลาจะช่วยดังบอประมาณนี้ค่ะเนี่ยมือบอบอจ้าบอผู้ยงยังจะเรียนยาลาได้บอยาลาจะดังบอเราบอไงบ้างไงบ้างปีนาเกมาช่วยกอดบอติดมือประมาณนี้อาทิตย์หน้ามากอดบอสว่างนี่อะไรกอดทั้งหมดยามได้ใจบอคึงขนมมวนคึงขนมมวนมวยต้องชูจ้ามวยย่าจ้าอยู่คึงขนมมวนมวยเลิกได้แผลชูคนไหนอยู่บอไอ้โฮเจเจก็ชูเอาดักเลยเรียงก่อนโฮบอได้บางคนโฮบอได้โอ้ยโอ้ยยังไงมาเที่ยวเที่ยวมาบ้านสมาชิกสมาชิกปีนาย้ำบอกให้แบบให้ได้
ទីដានេះទទួលហាងបបោពងញ៉ាំនេះបបោមួយញ៉ាំបបោពងអ្នកណាញ៉ាំបបោអីតកតងទីដាចាំបបោលើខ្លាំងមួយញ៉ាំបបោអើកូនបងតិចទេបងទីណាបងទីណាញ៉ាំយកបបោលើខ្លាំងខ្លាំងមកទៅខ្លាំងមកយកបបោឯងទីដាតាអង្គតអង្គតបងឆ្នាំព្រៃចាអង្គតអង្គតបងរិទ្ធីបងចាបងរិទ្ធីអង្គតបងសម្លាញ់ចាវិធានកន្លែងស្មោះណាមក6កន្លះទៅមក7ខ្ញុំលើកខ្មៅធំយឺឡាយយកទៀតពូនេះ 25% ទេអង្គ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 ជួងបងអង្គជួងអ្នកនេះផងតោះមកតែមូក៏អត់ខ្យល់បងប្អូនខ្ញុំជួបពូមើលមកពូពូសុំឲ្យគេដាក់យកទិញច្រើនណាខ្ញុំពេញគ្រូឆ្មាដាក់ច្រើនតែម្ដងច្រើនពូបងដាក់ច្រើនសាច់ដាក់ច្រើនយាយចាំនេះឲ្យគាត់ដាក់យើងច្រើនទាំងអស់បងគឺធម្មតាឯងថាអង្គរបស់ចម្ការអង្គរបស់ចម្ការតាមប៉ុនបោលោកនេះណាណោអើនេះនេះរូបតាមអពូពូតើទិញបងមកកន្លែងបានហើយបាទបងមិនបាទទិញមកកន្លែងបានហើយបើជ្រើណាហើយជាមានណាណោមាននៅនឹងមានឥឡូវនេះដល់វគ្គយើងអាសិនយើងញ៉ាំបបរសិនទុកកលាំងល្ងាចបងប្អូននៅនៅល្ងាចមកមកប្រាវទៀតតែគាត់និយាយទៅញ៉ាំបបរទៅទៀតបងប្អូនគេនៅមក6បាល់ចូលមកមកច្រើនទៀតណ៎ហៀវម៉ែហៀវសុំបងសំឡាញ់ហៀវបងបងអូនទេអត់តែញ៉ាំហើយនេះញ៉ាំដែរអត់តែញ៉ាំហ្នឹងអត់ទេប៉ុន្មានហ៎អញ្ចឹងមានអ្នកណាទិញហងហ្នឹងមួយថ្ងៃមិញអត់មានអ្នកណាទិញហងមកហ្នឹងអឺដល់កហើយយើងម៉ោងស្មានហ្នឹងហើយម៉ោងម៉ានហើយម៉ោងម៉ានហើយម៉ោង5គេបាត់បាត់ហើយដល់កហ្មងអឺមកលេងធ្វើការខ្លួនខែអញ្ចឹងទិញហងធ្វើជឿណាអឺណាមកកតើអញ្ចឹងឯណាតកហ្មងកលែកខេះបណ្ដោយអាស្មារតីជននេះអំពើតែញអត់មានអ្នកតែញហងប៉ុណ្ណឹងអត់មានអ្នកតែញហងឲ្យម៉ោង5ឯអូនហើយស្អែកយើងចាញ់មិនតាន់អូលេងកលែកខេះអញ្ចឹងធ្វើការងារអញ្ចឹងនោះពូជឿនមកទិញអីពូទៅរកទិញថងឲ្យតាតាន់ធ្វើការងារកន្លែងខែឥឡូវអត់មានថងជ្រោះណាពូអរិនតែទៅទិញថងពូទៅណាពូថងច្រើនណាស់ណា
ទៅសួរបងពៅគាត់ទិញថងមកសោះមិញម៉ែប្រហែលអស់ប្រហែលលុយមកសោះមិញអាកូនអញ្ចឹងហ៎ទៅពូទិញឲ្យអាកូនបានខ្វះពូយន់ពូហៅឡើងឡានជិះឡានទៅទិញប្រវមកជិះម៉ូតូឯងអឺអត់មានឡានចតទេមានឡានទិញអស់មានឡានចតឡានហើយពលានអញ្ចឹងហើយឥឡូវទៅបាយជុំទៅអញ្ចឹងអញ្ចឹងហើយអឺអានាងតលាក់ពូនៅកន្លែងបងហើយឲ្យវាបើកមកជុំពីជុំទៅដំណោះមកឲ្យមកវិញបងហើយហ្មងចាំយកជីសិនចាមើលខាងហ្មងឥឡូវជិះទៅទៀតណាអាឡូវបាយគេជិះទៅមកម៉ាណាអរគុណបងប្អូនសូមទោសអាកម្មិនបងប្អូនអស់ហើយណាឥឡូវដល់វគ្គអេគ្រាន់ទេមិនសើមិញប្រហែលគីឡូសួរគេមើលអេម៉ាស់ណាអានេះ 25% ណានៅ 75% ទៀតណាអាចមូលហើយណាចូលច្រើនទៀតណាហើយតែប្រាក់វាម៉ាណសោ600ដុំទៀតណាខ្ញុំនិយាយជាជឿមិនជឿម៉ាសោ600ដុំទៀតណា600ដុំម៉ាច្រើនជាងនេះទៀតណាចូល600ដុំទៀត5 kg ហ្នឹងឯងច្រើនឯសោទៅអត់ជារសោរបស់ម៉ាញ់ក៏បានស្ដីបងប្អូនអត់ញ៉ាំគេនេះនេះអូនញ៉ាំអីគេគេនៅនឹងគ្រូសាសមុទ្រអត់ទេត្រូវញ៉ាំអត់ទេត្រូវញ៉ាំអត់មានថាណូទៅតែញ៉ាំតែញ៉ាំក៏រឹកគ្រប់គ្នាអ្នកនឹងគឺញ៉ាំទាំងអស់ស្អែកបងនិមលស្អែកអរគុណបងគឿនកំពតស្ដីបងអាទីតាកាន់ក្រាស់ដាជួបម្នាក់ម្នាក់ទៅហើយស្រែកនឹងហើយសបោកំពុងកស្រែកមែនហើយដាល់កក់មួយមួយទៅស្ដីបងអូនគេមនឹងហ្នឹងប្រញាំហ្នឹងហ៎ស្ដីបងអូនស្ដីញ៉ាំនឹងកូនអអរគុណបងទីណយអរគុណសៃណុចអរគុណសៃនីនី friend Facebook គាត់មកជួយរៀបសើមិញ comment រហូតថ្ងៃនេះមកជួយរៀបជំរាបសួរលោកគ្រូសំណាងនៃសិស្សសមាជិកតំណាងចែកចាយលេងលក់ហើយបិទអស់ថ្ងៃនឹងបិទការលក់មកចែកទាំងអស់គ្នាឬអីក៏ទៅមកទៅមកបិទឡាក់បងស្ដីបងប្អូនអូទៅដល់អូតកយប់នឹងយប់នឹងនឹងរៀបមួយឯនេះតិចនឹងយប់ច្រើនទៅនឹងទៀតយប់ច្រើនទៅនឹងទៀតកុំទៅណាណាប្រហែលហើយជួយរៀបគ្នាសិនច្រើនណា
អរគុណប្រុសនេះ single ស្ដីវតាវតនាបងគឿនកពតស្ដីបងតែញ៉ាំមិនតែញ៉ាំលើហាមតែញ៉ាំខ្វះយកហើយស្ដីចន្ទរីរក្សាបតីស្ដីបងសុគន្ធសាស្ដីបងស្ដីបងស្ដីជនថ្មីចាស់ហងតែជិះជន2ដុល្លារនេះអូបាននេះអាចជន់ចាស់ចន់ជាងមុនហ្នឹងបងអត់ទាន់ប្រកាសហងគាត់មានស្ដប់ចូលបានតែ 15,000 អត់មានស្តុកហ្នឹងម៉ាក់តាមអស់ហ៎ដល់ពេលម៉ាក់តាមតែដល់ពេលហើយអូមកចាំចាស់តើពួកម៉ាក់ថ្ងៃហ្នឹងបងគេចូលឆ្នាំចិនក៏ល្ងល់ហើយក៏ដែរហេតុទីតហើយពួកនេះវាថ្លៃយោបងវាថ្លៃជាងមុនតែយើងលក់ចុះថ្លៃអរគុណច្រើននេះ150ក្រាមហ្នឹងម៉ែងៗអរគុណច្រើនខ្ញុំជួយអរគុណបងដៃអូអ្នកអ្នករៀបម៉ាស់ណាហាប់អត់អត់អឺយកច្រើននេះនឹងទៀតអត់អីចាមកទៀតមុនយកណាទៅយកតំណាងចាយចាយណាទៅផ្ទះមុនអត់ដាក់ស្តុកឲ្យតំណាងតំណាងចាយចាយណាទៅផ្ទះមុនអត់ដាក់ស្តុកឲ្យអត់មានបោះលក់សំចាយទៅដល់ម៉ោងម៉ែរៀបអានឹងមកម៉ែហើយតិចទៀតចូលចូលច្រើនទៀតចាំទៅចាំទៅខាងមកម៉ាត់បានថងចែស៊ូស៊ូស៊ូមិននឹងឈឹងដាក់ខ្លួនគេតំណាងណានៅយូរនៅរៀបតអស់ឲ្យស្តុកច្រើនជាងគេលេងខូចអត់ឲ្យរត់ចោលឯងសុដីបងសូនមុននិមលនិមលសុដីបងស្ដីវណ្ណៈស្ដីបងសុខខេមស្ដីស៊ីនួនអូចេញអាណាមានតែមួយស្ដាយហ្នឹងអូយអូយចង់វាយខ្ញុំមែនចង់វាយខ្ញុំមែនបាយលុបមកថ្លៃមែនចេញមកព្រីបាយមកថ្លៃមែនចេញមកព្រីអូនបងនិយាយមែនណាខោតែមានអារម្មណ៍សុខចិត្តហើយមែនដូចមុននឹងចែកចែកមហាថ្ងៃក្តៅបើសិនជារងថ្ងៃយើងក្តៅហើយតែពេលចែកគេមានអារម្មណ៍អត់ក្តៅហើយព្រោះពេលចែកមាស់គាត់ទៅគាត់ផ្ដោតស្នាមញញឹមមកយើងវិញណាមានអារម្មណ៍សុខចិត្តទេមែនពេលចែកមាស់គាត់តែញញឹមអុកមិនគឺសុខចិត្តហ្មងឃើញស្នាមញញឹមគាត់ទទួលមាស់ពីយើងគាត់អខ្លាំងណាចាំយកមកខ្ញុំសុខចិត្តមែនតើនិយាយមែនសុខចិត្តខ្លាំងណាអរស្អាតបងថ្ងៃណាអរគុណបងសំឡាញ់អរគុណបងសំឡាញ់អញ្ចឹងស្អាតបងណាស្អាតយើងរួចចាំសកម្មភាពបន្តទៀតណោះស្អាតយើងចែកទៅតាមផ្លូវជួយដល់លោកតាស៊ីក្លូណាម៉ាក់មីងលោកអ្នកមីងគាត់លោកលីហាបងបងក៏ប្រមូលសម្រាមអញ្ចឹងណាហ្នឹងហើយយើងចែកជូនពួកគាត់បន្តទៀតអញ្ចឹងចាំរងចាំមើលទស្សនវិជ្ជាទាំងអស់គ្នាណោះអត់ដឹងនិយាយទៀតទេអត់ណាបងមកសំដែងហ្នឹងសិនណាអូមកគេហៅអស់មកក្មួយមានអ្វីតាក់ទីបងប្អូនមើលមកបងប្អូនបាច់ចាំចាញ់ណាតើយើងមើលចឹងចោះចែកតាមខែអូយអរគុណនិយាយរួចបងប្អូនចិត្តខ្ញុំណាចង់ចែកចិត្តពួកខ្ញុំមករួមកម្លាំងវាអត់ដល់
បាទចែកគ្រប់ខេត្តក្រុងគ្រប់កន្លែងទាំងអស់តែកន្លងយើងវាអត់ដល់អញ្ចឹងបងណាកន្លងយើងទៅអត់ដល់អត់ទៅដល់ចែកហ្មងមកតុកអង្គុយឡាយទៅសិនគួយឡាយសិនបងចាអរគុណច្រើនស្នាប់ចិត្តអរគុណអរគុណច្រើនបងប្អូនអរគុណឈប់ធីរិតចាំបងសមានខមមិនបងតិចណាអរគុណចែចំពោះអំពើល្អសម្រាប់សង្គមជនពលចាបងតារិតជនពលបងនេះគ្នាបងណាប្រទេសខ្មែរមានមនុស្សល្អដូចពួកបងពិតជាសំណាងណាអូយអរគុណច្រើនអរគុណច្រើននិយាយសំចុងគោកអរគុណបងជាគំរូអចារ្យបងសំឡាញ់នឹងហើយចំណាំមុនហ្នឹងអ្នកខ្លះក៏ថាពួកខ្ញុំធ្វើយកល្បីធ្វើយកមុខយកមាត់ពេលពួកខ្ញុំធ្វើថាពួកខ្ញុំធ្វើយកល្បីពេលពួកខ្ញុំអត់ធ្វើថាពួកខ្ញុំអត់ធ្វើខ្ញុំគប់គិតអត់ត្រូវទេស្នាប់ចិត្តអើយណាខ្ញុំគប់ចិត្តអត់ត្រូវទេណាមិនដឹងថាពួកគាត់អ្នកខ្លះក៏ចង់បានអីទេគេធ្វើតែគេធ្វើយកមុខយកមាត់គេធ្វើតែគេមិនធ្វើជួយជួយចង់អមែនអរគុណច្រើនស្នាប់ចិត្តអរគុណបងឯងលក់ម៉ាស់ថ្លៃចែកម៉ាស់ហ្វ្រីធ្វើល្អទទួលបានល្អមកវិញចាបងនិមលអរគុណបងសំឡាញ់អរគុណបងអរគុណច្រើនស្នាប់ចិត្តអរគុណច្រើនចិត្តល្អណាស់បងអរគុណច្រើនអូនសំឡាញ់មនុស្សចិត្តល្អរបស់ខ្ញុំខ្ញុំគាំទ្របាទសូមជូនពរចាមនុស្សអត់តម្លាអរគុណអូនសំឡាញ់នៅណាបងនៅក្រុមហ៊ុនសម្បត្តិធម្មជាតិពើមីអឺតិចទៀតម៉ោង6កន្លះទៅម៉ោង7ឡាយម្ដងទៀតព្រោះឥឡូវម៉ាស់ចូលចំនួនតិចខ្លាំងណាស់ជប់ឡើងទៅចូលចំនួនច្រើនជាងនេះទៀតណាចាស្អាតចិត្តល្អទៀតអរគុណច្រើនអូនសំឡាញ់ស្អាតបងអរគុណច្រើនពើស្អាតចាអរគុណច្រើនអូនអរគុណច្រើនពើមីចៃកណាខ្លះអថ្ងៃហ្នឹងយើងចៃផ្ទាល់នៅក្រុមហ៊ុនសម្បត្តិធម្មជាតិផ្លូវ271ចំនួន 50,000 ម៉ាស់អឺឥឡូវនេះយើងពុះរៀបចំបដាបដាតែរៀបចំបានពាក់កណ្ដាលព្រមាអត់ចូលយកបន្តិចចូលបន្ថែមទៀតអញ្ចឹងស្អែកយើងបន្តចៃ 50,000 ម៉ាស់ទៅតាមផ្លូវអញ្ចឹងណាអរគុណច្រើនស្នាប់ចិត្តសាធុចិត្តល្អណាស់បងចាអរគុណអូនជួយបងអូននេះគ្នាទៅណាជួយបងអូននេះគ្នាជំរុញគ្នាពើមីសុំមួយដែរមកយកផ្ទាល់មកបើតិងតងតាក់តិងតងម៉ាម៉ាណាប់ចិត្តចង់បានម៉ាស់ហ្វ្រីម៉ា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 ចាអូមកយកផ្ទាល់មកបងប្អូនណាបានតែចិត្តល្អតែចាអរគុណច្រើនគឺកំពតអរគុណច្រើនអូនអរគុណច្រើនស្នាប់ចិត្តប៉ិតចិត្តល្អណាស់ចាចាអរគុណច្រើនវិធីអបងសំឡាញ់បងប្អូនខ្ញុំថោកតែអញ្ចឹងបងណាក៏អូនតែបងគិតថាថោកខ្ញុំមក
ចាចាណាអរគុណច្រើនមកចិត្តចែកជម្រើបងប្អូនថ្ងៃនេះចែកនៅមុខនៅភ្ញៀវភ្ញៀវភ្ញៀវចេញគួយបងសំឡាញ់អរគុណបង7ល្អចាអរគុណច្រើនដូចគ្នាបងសំឡាញ់ចែកខ្ញុំអត់អូយមកយកមកមេងលីមកយកមកបើនៅម្ដុំណាបងនៅម្ដុំផ្លូវ271បើមីតែរំដើឥឡូវនេះយើងរៀបចំនៅក្នុងសម្បត្តិធម្មជាតិតែស្អែកដឹងចែកនៅកន្លែងណាខ្លះហើយអូនតែយើងមានកោដៅហើយកោដៅយើងគឺយើងចែកដល់លោកតាថេសកឡូលោកតាហុំតដប់និងម៉ាក់មីងគាត់លូនលីហាលើតាមផ្លូវអញ្ចឹងណាបងប្រមូលសម្រាមអីចឹងទៅស្រឡាញ់មកបងស្អាតចិត្តល្អទៀតអរគុណច្រើននីសាអរគុណអូនសម្លាញ់ស្អាតចិត្តល្អណាស់អរគុណច្រើនបាប់ចិត្តធ្វើបន់ពេកកណ្ដាប់អញ្ចឹងបានបន់ច្រើនចាអរគុណច្រើនបងអរគុណណាត់ចិត្តចាអរគុណពីឆាអរគុណណាត់ចិត្តសុំមួយផងណាត់ចិត្តចាមកយកមកអូយមកយកមកយើងបងអូនគាត់នៅចិត្តទីតាំងក្រុមមើលសម្បត្តិធម្មជាតិផ្ទាល់ទីតាំងក្រុមមើលសម្បត្តិធម្មជាតិនៅផ្លូវ271អញ្ចឹងបងបងឲ្យគាត់ចង់មកជួយរៀបក៏បានដែរណាព្រោះយប់បន្តិចម៉ាស់ចូលដល់ទៅរាប់ម៉ឺនម៉ាស់ទៀតណានឹងចូលម៉ាស់ច្រើនទៀតអញ្ចឹងបងអាចមកជួយរៀបគ្នាបានណាថតឃើញចែកឡាយចែកអាំងប៉ាវដល់អ្នករត់ស៊ីក្លោឥឡូវអានិតលោកតាណាស់ហ្នឹងហើយណាប់ចិត្តអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនស្អែកហ្នឹងគឺម្ដងមកខ្ញុំចែកធំផុតគឺលោកតាស៊ីក្លោហ្នឹងឯងខ្ញុំសាប់សួរគាត់ពេលពីខ្ញុំទឹកពេកខ្ញុំទៅចែកអំណោយអាំងប៉ាដល់គាត់ហ្នឹងសួរថាអើអើយឯងរត់ស៊ីក្លោមួយថ្ងៃបានប្រមាណគាត់ថាកូនអើយឲ្យរត់បានមួយថ្ងៃ10000 20000ទេកូនណាគេថាដាច់បាយក៏មានដែរអញ្ចឹងឥឡូវនេះម៉ាស់កំប៉ុងឡើងថ្លៃកន្លែងនេះលោកម៉ាស់មួយ13 40000 4 50000ណាអញ្ចឹងប្រកាសចង់ទិញគាត់មានលុយណាទិញប្រមាណថ្លៃងាប់ហ្នឹងបើចំណូលគាត់ធ្វើមួយថ្ងៃអត់ដល់10000ប៉ុណ្ណឹងហ្នឹងទោះជាគាត់ធ្វើបានមួយថ្ងៃ40000ហើយទិញមកអស់លុយបែរណាអញ្ចឹងគឺខ្ញុំចែកជូនដល់ពួកគាត់នឹងឯងស្អែកហ្នឹងណាបើគាត់បានប្រើដល់គ្នាម៉ាស់យើងមិនចាំបាច់ប្រើតែពេលហ្នឹងឯងម៉ាស់យើងប្រើបានគ្រប់ពេលវេលាព្រោះឥឡូវហ្នឹងបងប្អូនក្នុងស្រាប់ឯកាសធានយើងឥឡូវប្រែប្រួរក្តៅចែកក្តៅចែកដូចសំមិញមិនភ្លៀងអីចឹងទៅចឹងយើងពាក់ម៉ាស់ទៅការពារកុំឲ្យការផ្ដាសាយកណ្ដាស់ក្អកអីចឹងណាចឹងម៉ាស់មិនចាំពាក់តែពេលហ្នឹងទេពាក់បានគ្រប់ពេលវេលាណាជីម៉ូតូអីយើងពាក់ការពារទៅទូសັບណាគេរោស្អាតបងអរគុណច្រើនខ្ជុះណាស់ចេះអរគុណចាអរគុណច្រើនពើមីស្អាតអរគុណច្រើនណប់ចិត្តទីណាអើយហិចស្ដីហិចគឹងណានេះបបនេះចុកកោចាំទីអងប្អូនអឺទីណាហើយទីណាស្ដីនេះព្រួយអាចជើងកាមេរ៉ាខ្ញុំព្រួយព្រួយឲ្យវាទៀបដាក់ចែកឡាយណងណងណងអូអូអូតើម៉េចឲ្យវាដាក់ស្មាតទៅបានណប់ចិត្តស្អាតណាស់បងអរគុណច្រើនផាត់មុខទៅណាស្អាតខ្ញុំផាត់មើលហាមទីបានបានណប់ចិត្តអត់ហ៊ានទេបបានស្អាតជាងតារាទៀតណប់ចិត្តចាអរគុណបងសំឡាញ់សម្រាប់ការសរសើរបងស្អាតណាស់ចាអរគុណច្រើនស្អាតតែចិត្តល្អទៀតអរគុណច្រើនបងសំឡាញ់អរគុណបងអរគុណច្រើនស្នាប់ចិត្តអើយរមទៅក្នុងម្នាក់ទទួលបាន20សន្លឹកបងសំឡាញ់យើងចែកម្នាក់បាន2កញ្ចប់បងណាមួយកញ្ចប់មាន10អញ្ចឹង2ហ្នឹងគឺ20បងសំឡាញ់ណាម្នាក់ទទួលបាន20ម៉ាស់បងសំឡាញ់
ស្អាតណាស់អូនអរគុណច្រើនបងបងចិត្តល្អម្ល៉េះអរគុណច្រើនបងចិត្តនោះល្អផ្ចាអចារ្យអរគុណសេដាអរគុណខ្ញុំបានហើយបងអូខ្ញុំបានហើយហើយសេពៅថ្ងៃមកយកនៅមុខក្រមមុនហ្នឹងមិនមែនពើមាសសេពៅមកយកមុនហ្នឹងមិនមែនអូនសំឡាញ់តែខ្ញុំសុំឲ្យគាត់ចែកខែខ្ញុំនៅកំពង់អូយអូនសំឡាញ់អើយទឹកខាចាក់ដល់ទេពៅកាលបើតើចង់ចែកគ្រប់ខែក្រុងហ្នឹងតែទៅអត់ដល់អូនសំឡាញ់បើថាទៅដល់ចែកគ្រប់ខែក្រុងហ្មងពើមាសណាតែនៅតាមខែទៅអត់ដល់តែទៅដល់ចែកគ្រប់ខែក្រុងត្មងចែកមិនវិញបងគឺយើងចែកមកអូនសំឡាញ់ណាក្នុងម្នាក់យើងទទួលបានមកពីកញ្ចប់ស្នប់ចិត្តចែកមកនេះចែកកញ្ចប់ប្រចាំអញ្ចឹងណាទទួលបានម្នាក់ពីកញ្ចប់អញ្ចឹងណាបងស្អីស្អាតសុំបានក្តីសុខសុចាអរគុណច្រើនបងបរិយជួយពួកបងនេះគ្នាបងសំឡាញ់ចាអរគុណច្រើនបងបានតាំងពីថ្ងៃយបងអូយស្រីពៅថាមិនមកយកផ្ទាល់នៅក្រុមមុនមកជីកាត់មកយកពុកផ្ទាល់មែនពៅអាស្រីពៅបានមកហាថ្ងៃមិញបងប្អូនណាខ្លះបានមកស្រីពៅថ្ងៃបានតាំងថ្ងៃអូនណោះថ្ងៃលឿនអត់ថ្ងៃលឿនហេងហេងចាចាហេងហេងចាអរគុណបងប្អូនអ្នកចូលមកជូនបងទាំងអស់គ្នាស្នាប់ចិត្តអរគុណម៉ងធីតាអូយស្រីម៉ងធីតាជិះគេជុំជុំអូយមកចាក់ឲ្យផងហើយចាក់បងឯងមកចិត្តចិត្តយកមួយចិត្តតាំងទូទៅអូនមកចិត្តណាអូបាត់បាទៅចង់បាក់ដែរអូចង់មកហាយបងអ្នកណាគេវេតកោអឺហាងបងឯងនៅនឹងដែរណងអូចឹងហ៎ស្អាតបងអរគុណអូនសំឡាញ់អូយមនុស្សកំពុងឡាយវីដេអូមកទាញឡាវយូណាចាដាលីនស្រឡាញ់ដូចគ្នាស្នប់ចិត្តសុំញ៉ាំតែបន្តិចតែជ្រក់បន្តិចឈឺខំញ៉ាំតែជ្រក់បន្តិចមកបងបងនូហើយបងនូប៉ះហើយហើយអូនទៅបងនូនេះបាយបាយកំងទៅមើលអូនអត់ប្រចោចាក់អណងទីមើលនេះនេះនេះអូនចុះមកចៃនៅខាងអូហួយបងអើយតាមខែតទៅអត់ដល់ទេស្នប់ចិត្តអូនទៅអត់ដល់ទេប្រអាចតែចង់ទៅចៃមែនបងដូចចឹងកម្លាំងអត់ដល់កម្លាំងយើងទៅដល់យើងអត់មានកម្លាំងរៀបចំណាព្រោះចៃដល់ដល់100,000ម៉ាស់ហ្នឹង2ថ្ងៃហ្នឹងចង់សើហើយណាប្រអាចចាក់ចង់ចៃគ្រប់កន្លែងហ្នឹងចង់តាំងទៅម៉ៃមើលចង់ទៅម៉ៃចង់ទៅណាស់យីមែនចង់ឲ្យបានបងប្អូនគ្រប់គ្នាយើងឲ្យបានហ្មងណាចង់ឲ្យបានគ្រប់គ្នាអាចចង្រៃដាក់លើនឹងទៅអីអូយក្រុមមុនសមាជិកនៅផ្លូវ271ណាសម្រាប់បងប្អូនដែលគាត់មើល live ហ្នឹងក៏ចង់មកជួយចែកមកក៏មកជួយរៀបចំមកក៏បានដែរទីតាំងចែកមកនៅផ្លូវ271ក្រុមមុនសមាធិធម្មជាតិបងប្អូនផ្លូវ271មកក្រុមមុនសមាធិធម្មជាតិសនប់ចិត្តណាតឹងតឹងតាក់តឹងតឹងអរគុណបងសម្លាញ់ចិត្តអរគុណបងលួយដៃខាងសម្រាប់មកបងមកដល់ហើយយកយកបងតាអរគុណបងអរគុណបងសម្លាញ់អរគុណនៅតែស្អាតដដែលចុះស្អ
ាតទេបងឥឡូវបាក់សំងហើយបងហត់ពេកអរគុណច្រើនសំណាប់ចាត់ណងាយអស័យបើមកជួយមកអូនបញ្ជាអំបងណាអ្នកចង់មកជួយជួយបានណាយើងកំពុងត្រូវការអ្នកមកជួយនេះត្រូវការអ្នកមកជួយហ្មងយីទៅត្រូវការអ្នកមកជួយហ្មងអ្នកមកជួយជួយយីបានមកណាមកជួយមកណាប់ចិត្តព្រោះឥឡូវនេះម៉ាស់ប៉ុណ្ណឹងនៅតិចជាងបងប៉ណ្ណឹងរៀបទៅបាន 25% ណានៅ 75% ទៀតផែជាម៉ោង6កន្លះម៉ោង7ចូលមកច្រើនជាងនឹងទៀតណាឥឡូវតិចឡើយណាប់ចិត្តយប់តិចចូលច្រើនជាងនឹងទៀតណងាយយប់មិញមក3ភ្លឺមិនគេណាមើលយូរស្អាតទៅអូនសម្លាញ់អុយបងអាមើលយូរយូរស្អាតទៅស្អាតទៅអាក្រក់មកមិនមែនបងសម្លាញ់ខ្ញុំស្គាល់ហាងហើយអូខេអូខេសេពៅសេពៅមកដល់មកអូនណាមកមកបើមកជួយរៀបគ្នាឆ្ងាញ់ដល់ចិត្តសេពៅមកមកអូនបងឯងស្គាល់ក្រុមមុនបងហើយអានឯងមកមកបើមីណាមកជួយរៀបគ្នាអូនសម្លាញ់ណារកអ្នកជួយនឹងហើយមកមកអូនបងប្អូនណាចង់មកមកបានស្នាប់ចិត្តបងប្អូនណាចង់មកមកបានណាបងប្អូនណាចង់មកមកបានចង់ជួយមកមកស្នាប់ចិត្តទីតាំងជួទីតាំងក្រមនៅផ្លូវ271ផ្លូវ271ដាក់សម្រាប់ធម្មជាតិស្នាប់ចិត្តណាមកជួយមកស្នាប់ចិត្តមកជួយមកបងរកគ្នាជួយផងតើឥឡូវមែនបងមកឥឡូវមកអត់ចាំការមកឡើងមកបើមកមកអូនអូនឯងមានពួកម៉ាក់ណាបងប្អូនណាប្រមូលមកទាំងអស់អូនឯងប្រមូលមកទាំងអស់មកអូនកំពុងរកអ្នកជួយនឹងហើយយប់ហើយនឹងបងអូយតន់យប់ថាអត់សម្លាញ់ទៅល្ងាចហ្នឹងជុំមិនមកហៀបដល់ម៉ោង3យប់ហ៎សុំទៅផងបងអូយមកមកអូនសម្លាញ់ជន់ពលសម្ដាងល្អចេះខ្មាច់ចាអរគុណច្រើនបងសម្លាញ់ដូចអញ្ចឹងបងយើងធ្វើយើងយកបេះដូងមកធ្វើអញ្ចឹងអាមុនហ្នឹងគេថាធ្វើយកល្បីយកមុខយកមាត់នេះប្រាប់បងអញ្ចឹងពួកខ្ញុំល្បីហើយហីណាទំនៀមទម្លាប់ណាប្រប្រៃនៃរបស់ក្រុមមិនសម្រាប់ធម្មជាតិគឺជាការចែកដីជាការជួយណាជួយតែបេះដូងចាមែនទើបធ្វើពេលឥឡូវហ្នឹងឯងធ្វើយូរមកហើយចាអ្នកតែគាត់និយាយពុនធ្វើល្បីបងទឹកចេញមកពីណាពីណីមែនបងអត់ដឹងទេអីក្រុមមិនសម្រាប់ធម្មជាតិពពកធោះការចែកម្លែកការជួយនេះមែនទើបមានឥឡូវចែកមកហ្នឹងឯងមកយូរមានយូរហើយណាការងារសង្គមគឺខ្ញុំចូលរួមទាំងអស់មែនទៅបាឡាឥឡូវហ្នឹងឯងចឹងមិនថាពួកខ្ញុំធ្វើយកល្បីបងអញនិយាយខុសហើយយល់អត់និយាយមុនហ្នឹងហ្នឹងខ្ញុំអស់ចិត្តហ្នឹងឯងគិតថាបាត់ប្រវេណាខ្ញុំនិយាយណាបងប្អូនទៅមើលទៀតខ្ញុំស្អាតមែនគាត់ទៅមើលរហូតអត់ចាក់ចេញសោះបងប្អូនបងប្អូនមិនចង់ចាក់ចេញពីខ្ញុំមែនទេបងប្អូនបន្តទៀតមកណា
អូយសុបាយតែបើនឹងថាមកជួយមកឥឡូវមកអូនសម្លាញ់ដៃស្គាល់បងឥឡូវបើកំពុងរកអ្នកជួយបងប្អូនមក10អ្នកក៏បានបងប្អូន10 20អ្នកក៏ទទួលហើយណាមក10 20អ្នកក៏ទទួលហើយអាម៉ាស់ចូលមកទៀតណាត្រៀមម៉ាស់ចូលទៀតហើយត្រៀមអរាយទៅទេអ្នកណាទៅមេថាជុំលួសស្រ័យឲ្យមេបានស្តុកឲ្យឯងមេនិយាយហើយឯងខ្ញុំនៅព្រែកតាយ៉ងនងអូបានចិត្តល្អបាត់ណស្អាតតែកែស្អាតតែចិត្តអរគុណច្រើនបងអាយ៉ងអរគុណបង Hello ស្ដីអូនស្អាតចាអរគុណបងសំឡាញ់អូនឥឡូវស្អាតអូយពីមុនណាខ្វាក់មែនបងចែកនៅភូមិអូយបងសំឡាញ់ចែកនៅតាមខាលបានទីបងជំរំទៅបញ្ជាក់បងប្អូនណាចិត្តទេចិត្តពួកខ្ញុំប៉ាបើសិនជាអាចគឺចែកទូទាំងប្រទេសបងប្អូនខ្មែរយើងណាចែកទាំងអស់តែកម្លាំងយើងទៅអត់ដល់ព្រោះតែ២ថ្ងៃនេះចង់ស្លាប់អីណាកុំខ្វល់សំដីគេបងចាណែបងពេលណាគាត់ថាចង់ខ្វល់ដែរព្រោះខ្ជិលខ្វល់បានអីមកវិញព្រោះគាត់អត់យល់ពីយើងចង់នៅខេត្តអូនឯងនៅខេត្តមិនជីឡានមកផ្លែមកអូចាយសុំស្រឡាញ់បានអូយស្រឡាញ់បានណាប់ចិត្តគាត់ស្រឡាញ់មីប្រហែលអូនឡាយចឹងប្រចាំបងណាអ្នកដែលគាត់ចង់មកជួយជៀបចំម៉ាស់អាចមកជួយបានស្នប់ចិត្តណាអាចមកជួយបានអាចមកជួយបានបាយបាយបងណាប់ចាបខំទៅណាអូនមិនក៏មើលបងអាយុជាងនឹងទៀតអណៃបាយបាយប្រញាប់ទៅណាអូនសំឡាញ់ហេតុបីមិនជួយមើលបងមកបញ្ញាប់ទៅទីណែអូនចិត្តចែណាចាចាអត់ចិត្តអូននេះគ្នាអូនសំឡាញ់ចាញ់អូននេះគ្នាបងគួរឲ្យស្រឡាញ់ណាអរគុណច្រើនបងប្អូនបងនិយាយចឹងមានអ្នកថាគេចំណាយពាក្យមុនខ្ញុំអីចឹងណាដោយខាងតំណាងទូស្កាយវិញនោះមានអ្នកឈ្មោះទូស្កាយតំណាងសម្បត្តិចិត្តឈ្មោះទូស្កាយមកទីណាអត់ល្អមែនទេហ្នឹងឃើញខ្ញុំឡាយចឹងពេលជ្រៀងយូរចេះនោះម្នាក់ស្រីនោះបងប្អូនខ្ញុំម្នាក់ស្រីនេះតំណាងទូស្កាយនេះម្នាក់នេះខ្ញុំម្នាក់ឯហ្នឹងណាអ្នកនងគាត់ពេបជ្រៀងខ្ញុំគាត់ខ្ញុំឡាក់ពេបមកចុះនេះមិនល្អទេមានតែល្អទៅខ្ញុំទេបងប្អូនគមត្រពេញមេដងខ្មែរជីខ្មែរចាអរគុណបងសំឡាញ់អរគុណបងអូខេបងប្អូនចាយចិត្តល្អអរគុណចាអូនសំឡាញ់បងប្អូនខ្ញុំបន្លាយឥឡូវបងប្អូនណាខ្ញុំឡាយរបស់ខ្ញុំមកដល់អរគុណបងប្អូនជម្រាបលាបងប្អូនណា